មជម្រាបសួរបងប្អូនទស្សនិកជនអ្នកកំពុងតែតាមដានទស្សនានៅក្នុងសប្តាហ៍ថ្មីទៀតហើយនេះគឺជាកម្មវិធី I Dare You to Sing។ ពិតជាមានអារម្មណ៍ថារំភើបហើយនឹងរីករាយជាខ្លាំងបានជួបបងប្អូនជារៀងរាល់សប្តាហ៍ឲ្យតែបងប្អូនទស្សនាកម្មវិធីរបស់យើងគឺថាសប្បាយរីករាយហើយរំភើបជាមួយបងប្អូនតែខ្ញុំអន់ចិត្តជាមួយតែមនុស្សម្នាក់គត់បាទបាទគឺជានារីនៅខាងស្ដាំដៃរបស់ខ្ញុំផ្ទាល់តែម្ដង ខ្ញុំធ្វើអីបងឯងបងឯងអន់ចិត្តវិញ បង ខ្ញុំ និយាយមែនណាធ្វើអីក៏ដោយដៃគូជាមួយគ្នា បាច់បង អីក៏បានដែរ ហា តែគ្រឿងខុសពណ៌កៅអៅគឺបងអន់ចិត្តខ្លាំងហ្មង ធ្វើអីបានខុស បាទ កៃផ្កា ពណ៌អីគេ ឲ្យ ពណ៌មាសកញ្ញាបងប្អូនជាពិចារណាគ្នា ទឹកមាសស្រាល បាទ ទឹកមាសស្រាល ពណ៌ប្រាក់នេះបានគេពណ៌ទឹកមាស ពណ៌ទឹកប្រាក់មានផ្សេងមួយទៀត មែន មែន ប្រាក់អីនឹងពណ៌ប្រាក់អី នេះគេទឹកមាសតែគ្រាន់ទឹកមាសគេរៀងស្រាល បងប្អូនរឿងខុសពណ៌ជាមួយគ្នាជារឿងមធ្យមទេងុំមួយទៀតគឺថាខ្ញុំកញ្ញាញ់ខួរថ្ងៃហ្នឹងខ្ញុំអត់យល់តែគាត់កពណ៌ស្លៀកសំពត់ក៏ស្លៀកខោ ហាខ្ញុំឆ្ងល់បងឯងបងប្អូនតាមគេថាគាត់មើលប៉ុណ្ណឹងគាត់ដឹងហើយតែអត់ដឹងតែបងឯងមួយនេះ អញ្ចឹងត្រូវស្លៀកពីរក្នុងពេលតែមួយហ្នឹងហ៎ មិនបងថាម៉េចឆ្ងល់អត់ដឹងថាជាសំពត់ឬខោហ្នឹង បាទ នេះគឺសំពត់ សំពត់ អូខេបងប្អូនបងកម្រាលជាផែនមួយ អឺ នេះគឺជាសំពត់របស់នាងខ្ញុំ បាទ រំលងមកកណាត់នេះនេះគឺជាជើងខោ ហើយមិនទៅកាត់ចេញជាជាងអញ្ចឹងអស់លេងហ៎ ខោលាយជាមួយសំពត់ អូ ធ្វើឲ្យឲ្យប្លែក ហ្នឹង style inspire មកពីខាងណា inspire មកពីថៅប៉ា អូមកតែ inspire មកពី spider ចាវាណាបងយ៉ារ៉ូសុខសប្បាយធម្មតាមកណា នៅរស់តា ចាមិញនៅសថាសប្បាយចិត្តបានជួបបងប្អូនរាល់សប្តាហ៍ថា បាទ បងប្អូនទូទាំងប្រទេសលើសពីសប្បាយចិត្តពីព្រោះថាបងប្អូនបានជួបយើងជារៀងរាល់ថ្ងៃ ពីព្រោះថាបងប្អូនតែងតែ scroll ក្នុង TikTok រាល់ថ្ងៃ ចា៎ គឺជាទម្លាប់របស់បងប្អូនហើយតែពេលដែលគាត់ scroll TikTok ទៅឃើញកម្មវិធីរបស់យើងធ្វើគាត់សប្បាយរីករាយមួយកម្រិតទៀតបាទអញ្ចឹងបងប្អូនដែលមិនទាន់បានធ្វើការ follow TikTok របស់យើងទៅកុំភ្លេចណាចូលទៅក្នុង TikTok Idea YouTube Sing ហើយធ្វើការ follow ក៏ដូចជាចុចបេះដូងឲ្យបានច្រើនណាស់បង្ហាញក្តីស្រឡាញ់បាទ ពេលច្រើនបងប្អូនទាំងគ្នាចូលចិត្តឲ្យបេះដូងនៅក្នុង TikTok ដោយសារតែអីគាត់តែងតែបានឃើញជាមួយនឹង clip វីដេអូខ្លីៗខ្លីៗ behind the scene ព្រោះថាកម្មវិធីរបស់យើងពេលខ្លះនៅក្នុង TikTok ក៏យើងបានបង្ហោះជាមួយនឹង clip behind the scene ផ្សេងៗដែលអត់មាននៅក្នុងកម្មវិធីយើងអន បាទ ចាហើយនៅលើ Facebook page ផ្លូវការ Idea YouTube Sing ក៏មានបងប្អូនចុច follow ដូចគ្នាអញ្ចឹងសម្រាប់បងប្អូនដែលអត់ទាន់ follow ទេយើងចូលទៅ follow ម្នាក់មួយម្នាក់មួយដាក់ notification on គ្រប់គ្នាបានឃើញគ្រប់ clip ទាំងអស់ បាទមួយវិញទៀតនៅក្នុង TikTok នៅពេលបច្ចុប្បន្នយុវវ័យរបស់យើងចូលចិត្ត copy link ចាំបងជួយ copy link ហ្នឹងណាបាទ copy link ហើយ បាទ យកទៅផាសនៅកន្លែងណាបង អត់ copy link នោះ view ឡើង អញ្ចឹងហ៎ បាទហ្នឹងគឺជាបច្ចេកទេសនៃការលេង TikTok តតអ្នកបកកាយលេងគេដឹងហ្មង អូខ្ញុំ ឲ្យតែ អត់សូវ copy link ដឹងសោះ ច្រើនច្រើនច្រើនអញ្ចឹងទៅដូចឡើងដូចថា TikTok ឲ្យវាឡើងទៅលើហ្មងណា អូ បាទ អញ្ចឹងក្នុងការ copy link គេធ្វើមិនបងជួយប្រាប់ក្មេងតូចៗផង តែយ៉ាងកន្លែងព្រួយអញ្ចឹងហ៎ អាហា តែពេល copy link គ្រាន់តែចុចពឹបទៅ ប៉ក់ បាទ view ឡើងហ្មង ឡើងហ្មង តែខ្ញុំមិនដឹងថានេះជាការពិតអត់ទេប៉ុន្តែខ្ញុំឮពីមិត្តយុវវ័យរបស់យើងក្មេងៗគាត់ប្រាប់ខ្ញុំអញ្ចឹងដែរណា អញ្ចឹងគាត់និយាយប៉ុណ្ណេះបងប្អូនប្រហែលជាទាញទូរស័ព្ទបើក TikTok ID YouTube Sing ចាប់ផ្ដើមសាកល្បងទាំងអស់គ្នា បាទ តែសប្តាហ៍ថ្មីចូលមកដល់មានអ្វីថ្មីថ្មីបង្ហាញជូនបងប្អូនច្រើនខ្លាំងមែនទែនពិបាករៀបរាប់តិចទៀតបងប្អូននឹងបានឃើញតែម្ដង ថ្មីសាហាវហើយប្លែកធានាថាទាំងយើងក៏ដូចជាគណៈកម្មការកិត្តិយសក៏ដូចជាតារាកិត្តិយសដែលបានចូលរួមគាត់នឹងមានអារម្មណ៍ថាអូប្លែកខ្លាំងមែនទែនជាមួយនឹងហ្គេមដែលថ្មីថ្មីសាហាវសាហាវ សំខាន់ថែមទៀតសប្តាហ៍ថ្មីចូលមកដល់វត្តមានគណៈកម្មការកិត្តិយសរបស់យើងក៏មានវត្តមានថ្មីថ្មីមកបន្តទៀតហើយ ជីកប៉ាល់ហោះមកពីស្រុកគេហ៎ អូហូយអ្នកមីងតូអញ្ជើញមកហើយដូច្នេះបងប្អូន ហេបងតោ ហេ បងតោហាក់គាត់អ្នកមីងមិនគាត់តែងខ្លួនដូចកូរ៉េនោះ អើបងយូសតើហៅអ្នកមីងតូ ហើយអ្នកមីងហ៎តែគាត់អន់ចិត្តហ៎គាត់ឡើងលើឆា អញ្ចឹងឥឡូវបងឯងហៅគាត់បងតូខ្ញុំហៅគាត់អ្នកមីងតូដើម្បីកុំឲ្យខុសអ្វីដែលបង producer ផ្ដាំផ្ញើយើងកាត់លុយ អញ្ចឹងហ៎ពីជាបងប្អូនបានជួបជាមួយនឹងគណៈកម្មការកិត្តិយសដែលមានដូចជាបងពាក់មីបងបិនក៏ដូចជាបងតោ និងអ្នកមីងតូបើកញ្ចក់ប៉ា មិនមកយូរទេសូមជួបជាមួយនឹងគណៈកម្មការកិត្តិយសដូចតទៅ ចេ ហេណែហើយថៃណា គេអញឯង អត់ដឹងគេថតទេអីគេដល់ម៉ោងចុះក្រោយមែនទេ គេពងចូលតួមក យ៉ាយ៉ា ចូលហ่ะអត់ដឹងសម័យហើយខ្លីពេកអត់ហេខ្លីពេកអត់បងធ្វើអីអត់តតតតតតតចូលតអូជាបេះដូងបងចិត្តស្និទ្ធស្នងប្រគល់ជូនថ្លៃសូមពើប្រណី តែល្បីពេកទៅអញ្ចឹងហើយ តែក្តី ចាប់សម័យម្នាក់ឯង រៀមរា ចាប់ទៅបងចាប់ទៅចាប់ដៃ គាត់បាយគ្នា4សប្តាហ៍សោះមកវិញល្ងឹតហើយណា តែអូនញាតខ្លួននិន្ទ្រា ចង់មកបងចង់មក ចុះមក អី តូជួយកាន់ដៃ នៅទី ជួយ ណា កាន់ដៃអូធ្លាក់ គ្នាល្ងឹតអី ជួយកាន់មកបងជួយ បង កាន់ ហៀវហៀវណាស់ដោយសារចង់ធ្លាក់ពីលើឆាកក៏មិនឬក៏ចាប់ពេន អូអូនេះអត់ដែរចូលកម្មវិធីដើម្បីអី ណែហើយគេថតយូរណាស់ហើយអត់ដឹងគេថតទេគាត់តែបែក4សប្តាហ៍សោះមកវិញឈួតទាំងអស់គ្នាហ្មងចាមានសួរអូនមានសួរមានសួរ បងសួរ សុខសប្បាយអ្នកមីងតូ ហាហើយចិត្តទៅលេងសៀកពីកា ជប់ជប់ជប់យាយនេះមកពីអូស្ត្រាលីមកធំធំក្លិនដូច ទុំស្អី អាស្អីគេ ទុំសាគូរ៉ា ដូ ទុំ ណាត់ យន្តហោះអី ដូណាត់ អើបងបែបមីងថៃ ដូណាត់គេអត់ហាត់ដៃអូនគេហាត់ទ្រូងបានចេញដូណាត់ អូសាហាវម៉េច ហ៎ បង ទៅហាត់ត្រង់ធំគ្រឿងជ័រចប៉ុតណាស់ ហើយអូនឯងគាត់បែកប4សប្តាហ៍សោះអូនឯងទៅលេងសៀកពីកាអាវសឹកពោះស៊ីភ្លើងអាវ យាយនេះទៅទៅអូស្ត្រាលីអត់ដែរទៅកូរ៉េ ណាទៅកូរ៉េអានេះគេគេគេស្លៀកកូរ៉េគេស្លៀក កូរ៉េកូរ៉េក្រេតអេទៀតលៀ កូរ៉េណា មិនក្រែស្រីណាក្រែក្រែ បាយទៅមកពីកូរ៉េមែន បាទ មែនទេមែនទៅមកអត់តន់ទៅប្រងទៅតែខ្វែង មកវិញហើយ បងឯងចេះថាសា អារឿងខ្វែងហ្នឹងគេខ្វែងតែក្នុងក្រុម អូយទឹកបត់ បងបងអូស្ត្រាលីវិញសមុទ្រ យាយនេះទៅអូស្ត្រាលីទៅវាអបឲ្យធំទៅនិយាយគេចាយ សបោទឹកមិនបើបែកប្តីឡើង អូ អូនេះស្អាត អូយអាពេលអានេះចូលលក្ខណៈធ្លាក់ព្រិលហើយ ចា ធ្លាក់ព្រិលហើយ ចង់និយាយថាពេលខ្ញុំទៅមួយប្តីខ្ញុំខ្ញុំអាសាហាត់ប្រានវាអាសាចេញញើស ម៉ែម៉ែ ដល់ពេលខ្ញុំទៅខ្ញុំអត់ដែរបានហាត់ប្រានស្រុកវាតិចវាញើសនៅពេញខ្លួន អើយ ចេញលើតិច ដុំ ពេក តកដល់អូស្ត្រាលីស្អុយម៉េះ ណា កោរញ៉ៃតូចតូចដែរតាមចង្វាក់ទឹកបត់ទេ អេគេស្លៀកពាក់បែបកូរ៉េហើយអាទិត្យនោះស្អីស្ពាយកបោបដូចពួកអីជាងឡានហី អូអានេះបើកេងកងហ្នឹង អត់ទេគាត់តែលួចបានបោះដុំ ហេ ពួកលុយបានបោះដុំអីនេះពួកធ្វើជាងម៉ញ៉េធ្វើជាងជួសជុលឡាន ទេបងទោះបាយ ថាឲ្យទៅនៅបើកេងកងគេឲ្យខ្ញុំទៅនៅសាកូរ៉ា ថ្ងៃមុនគាត់ថាបើបានមកថត4សូហ្នឹងឯងមិនរវល់ភ្លាមភ្លាមនៅអូស្ត្រាលីហ្នឹងហ្នឹងមកជួបបងឯងហ៎បានលុយហ្នឹងបានដេប៉ូបោះនោះគេស្មើ អញ្ចឹង ទឹកមាត់ឡើងសើមឆាក តែព្រឹកមីខ្ញុំឆ្ងល់ហើយនេះគាត់ថាខ្ញុំមកវិញណាណាគេគាត់ថាខ្ញុំចុះទៅលើយន្តហោះភ្លាមនៅពលានយន្តហោះគេប្តឹងប្រាប់ខ្ញុំគ្រប់គ្នា រឿងអីបង គេថាបងបងឯងរឿងអីបងឯងបាន10000ដុល្លារបងឯងឲ្យពាក់មីតែ60ដុល្លារណាអារឿងហ្នឹងវាល្បីល្បីដល់ថា ឥឡូវពិតអត់ វាពិត អូនិយាយរឿងពិតអត់បាន គាត់ថាខ្ញុំវាខ្មាស់គេយល់ មើលមើលហើយខ្ញុំសួរនិយាយរឿងពិតចុះកូនបានឆ្នាំនិយាយមក វាមិនមែនទេ រឿងពិតនិយាយឡើងបានអស់ហើយ ចង់និយាយដល់ពេលនិយាយដែរដែរពេលវាវគេថាខ្ញុំស៊ីញើសស៊ីឈាមពាក់មីឯងនេះ ហើយថៃមិនឲ្យគេតែ60 អាអាសំណាងហើយវាកាលនោះវាមិនទាន់ល្បីណាកាខ្ញុំល្បីខ្ញុំលេងអត់លុយហ្នឹងមិនទៅ អញ្ចឹងបងឯងចំណេញ9940ដុល្លារ ហ្នឹងហើយចំណេញប៉ុណ្ណឹង ណាពេលខ្ញុំជួបខ្លាយហ្នឹងខ្ញុំធ្វើសំណងគាត់មួយថ្ងៃ60000ដែរ 5 10រៀល បាទ ហើយចុះបើដឹងអញ្ចឹងដែរហេតុអីពេលដែលខ្ញុំបបួលទៅលេងហ្នឹងទៅថៃ អីអាណាដឹងយើងគិតចឹង គេស្មានឲ្យបាន100អី ឥឡូវចេះ ហើយបើសូតែឲ្យគ្នាថោកហើយនាំនាំគ្នាទៅស៊ីអីកន្លែងថោកទៅនាំអញទៅស៊ីអាកន្លែងថ្លៃមានរួចថ្លៃស៊ីណា ឥឡូវចេះឥឡូវសុកចិត្ត ក្រេក្រេមកដើម6000ស៊ីខ្លួនឯងស៊ីខ្លួនឯង អូទិញលុយថ្លៃ ឥឡូវចេះចាត់ទុកថា ផឹកទឹកសុំអញទៀត 9940ដុល្លារ ចាត់ទុកថាបងស៊ីញើសស៊ីឈាមអនឯងប៉ុណ្ណឹងបងឲ្យអនឯង60ដុល្លារកាត់កងថាតម្លៃដែលបងដាក់ឈ្មោះអនឯងល្បីទៅចុះ អូ នេះដល់ពេលចឹង បង អឺ ដល់ពេលកាប់កេងគេចឹងឥឡូវអាគេខូចទ្រូង រឿងនោះបងស្រាចាប់ទេបាទរឿងនោះបងស្រាចាប់តែនិយាយបន្ត លេខខ្ញុំប្តឹងតែឯងបាយខ្ញុំ ចង់និយាយណា ទៅ4សប្តាហ៍មកវិញនៅតែពាក្យប្តឹងតែឯង បង ដែរ ឡើងឡើងផ្អើលដល់អ្នកកាត់តគាត់ថាចេះអូអធិដាយ៉ារយ4សប្តាហ៍នេះកាត់តគឺគឺអត់មានសំឡេងធ្វើបញ្ចូលអាហ្វិចសោនផ្ទះកំភ្លៀងអត់មានអ្នកផ្ទះតែអត់មាន បាទឥឡូវបងសាកមើល បញ្ចូលវិញ ឥឡូវបងសាកមើលសាក ហើយ អីមានស ឯង លេងមួយតិច ឯងទៅដល់នោះហើយនាំគ្នាកម្មវិធីនិយាយតែដើមឯង បងសាកតិច តែខ្ញុំអង្គុយមើល នេះ អង្គុយ បងបងនិយាយច្រើនបងសាក សាកតិចមើល សុំលឺសលេងនឹងតិច ចង់ដឹងថាទឹកដៃមិនដែរយ៉ាប់ អត់អត់អត់នេះបងអធិដាបងបង មានអារម្មណ៍ថាយាយនឹងមកដូចដូចយើងគ្រោះថ្នាក់ហ្មង មិននិយាយទេណា ចា តូចចិត្ត និយាយ ហ្មង បងនិយាយនេះ ចង់និយាយថាមកហែកគេខ្ញុំនៅកណ្ដាលឆាកខ្ញុំអង្គុយមើលពេលខ្ញុំអត់បានថតខ្ញុំមើល ខ្ញុំខត់ក៏ដែរតែគាត់ស្នាប់ទេ សិតតែឯងឯណាអត់ចេះមើលសបុតយន្តហោះទៅប្រទេសគេច្រើនដងហើយល្ងងអីអីណា តែពេលនោះបាយមានមើលមែនអត់ អត់បានមើលមែន ហើយច្រឡំមែនអត់ មែនទេនឹកឃើញតែទិញសបុតជាមួយម៉ាយសบายចិត្តហ្នឹងទិញ3នាក់ គេមកមុន មកមុនវាមកថ្ងៃ15ហើយវាហោះម៉ោង10យប់ហើយខ្ញុំស្មាខ្ញុំ10យប់ដែរខ្ញុំខ្ជិលមើលទៅ អូមើលអាភីអមអមនឹងច្រឡំ ជិះបើអាឡៃស្វឹងហើយហ្នឹងអាណាមើលដល់ចឹងគេអ្នកដឹកទូទៅគេថាខ្ញុំល្ងងណា តែក៏បាយងងមែនអត់ ណាខ្ញុំវាអត់សូវចេះមែនវាត្រង់អារឿងមើលសបុតមើលអីហ្នឹងណា បាទ ពេលអ្នកហ្នឹងឈរលើឆាកបានមានសិទ្ធនិយាយដើមអ្នកហ្នឹង ចាំបើយើងសន្យានេះចឹង បើសិនអ្នកនោះស្លាប់បាត់បើគេស្លាប់បាត់និយាយបានអត់ ហ៎ បើសិនអ្នកនឹងស្លាប់បាត់និយាយបានអត់ និយាយបានលុះត្រាណែឯងស្លាប់ទៅនិយាយជាមួយគេ អត់ទៅឡើយចេះបងទៅយើង ឥឡូវចេះសំបីអាកាពាក់មីអត់មកមកកម្មមកពីពីពីអាទិត្យ ចា ខ្ញុំមាននិយាយដើមគាត់ទេ និយាយ ដែរនឹងចឹង អត់អត់ថតទេ ថៃ អត់ថតទេ ថៃ ចឹង ខ្ពើមសង្វា មានណាបងអត់មានទេ ថាមួយនេះគឺថាវាប្រអាប់យើងប្រអាប់គ្រប់បែបយ៉ាង កំពុងស្ដាច់ប្រអាប់លើ វា លោ ហើយប្រអាប់បានតែអាអីអាអីណៅហើយនឹងម៉ៃសកុនអីទេ មកពីអូស្ត្រាលីវិញផ្លូវសង្វាដូចច្បើង ចបងមិនមកពីអូស្ត្រាលីមកកាត់សក់ខ្លីអស់លេងចឹងដោយសារអីនៅស្រុកគេគេធ្វើ style ចឹងបង មិនរឿងដូរ style ទេកាត់ឲ្យអស់សយរឿងកុំឲ្យដូរសម្បត្តិយន្តហោះច្រើនវាអស់1500ថែមលើទៀតឥឡូវខ្ញុំអង្គុយណានេះ អឺអត់អីទេបងអាស្រ័យតែបងដោយសារតែបងមកសប្តាហ៍ហ្នឹងគឺពិសេសស្រឡាញ់ឡើងណាអង្គុយឡើងហ្នឹងបងយើងកុំខ្វល់ពីនរណាទាំងអស់ មើលមើលតោះឯងអង្គុយអង្គុយកដាលអង្គុយកដាលឲ្យលាដៃអស់លាដៃអស់មើល បងបងកៅអីបងតែគេយកប៉ុណ្ណឹង លាដៃអស់មើល ខ្ញុំមកគ្មានត្រូវការស្ដាប់ បញ្ជាពាក់មីឯងទេ បងតោហៅវិធីផ្ទះត ខ្ញុំ បាន កំពុងតែខឹងរឿង10000ដុល្លារផង វ៉ាសិនបាទ បងពាក់មីបងពាក់មី ហត់រស់រស់ បងពាក់មីចង់និយាយថាអាឈុតពោះហ្នឹងណាបងពាក់មីអាឈុតពោះហ្នឹងអាឈុតពោះហ្នឹងយើងធ្លាប់មានកាលមុនម្ដងហើយបងប្អូនក្នុង TikTok ហើយចឹងលេខអាឈុតផ្សេងទៀតណាដើម្បីឲ្យបងប្អូនគាត់បានមើលថ្មីទៀតក្នុង TikTok ហើយគេអ្នកណាក៏ល្បីដែរថាពាក់មីមនុស្សបកែបកើតប្រូលប្លែក អូផ្លូវសើគេថាផ្លូវសើច្បើងអត់ប្លែកទៀត អត់ទេតែបងពាក់មីថត TikTok ក្នុង idea YouTube អ្នក view ច្រើនណាស់រាប់លានអ្នក បាទ3លានជាងនេះ 3លាន ជាង បាទ3លានជាងក៏អក 3លានហ្នឹងគឺថា view ពិតឬ view ខ្មោច មែនទេ មកគេមើល3លានដង បាទ 3លានដងក៏អកូនខ្ញុំអានេះភ្លើងមើល1លានម្នាក់ឯងហើយ OK អរគុណច្រើនសម្រាប់ការជួបគ្នាក្នុងថ្ងៃនេះសម្រាប់ថ្មីចូលមកដល់យើងមានរឿងរ៉ាវសប្បាយៗជាច្រើនផានជូនទស្សនិកជនប៉ុន្តែមានសំណួរមួយបងប្អូនទាំងគ្នាកំពុងតែ comment សួរនៅក្នុងការ live របស់យើងបងប្អូនកំពុងតែ view ជាច្រើនរយនាក់នេះចង់សួរទៅគណៈកម្មការទាំង3នាក់ថាតើបងទាំង3នាក់ធ្លាប់ទស្សនាកម្មវិធីរបស់យើងអត់ពេលដែលម៉ោង on air រាល់ថ្ងៃអាទិត្យម៉ោង8យប់ ស្អីគេស្អី សូមចាប់ផ្ដើមពីបងសុបិន អា ខ្ញុំមើលរាល់ព្រឹកហ្នឹង ឃើញអីខ្លះគេចាក់យក កម្មព្រឹកគេចាក់យកម៉ោង8 គេផ្សាយគេផ្សាយម្ដងទៀតហ៎ អត់ទេ ទេ គេផ្សាយតាមផេកម្ដងទៀត អត់ទេចេះតែថាគេគេ live ថ្ងៃអាទិត្យម៉ោង8យប់ឯង គេឡាយអាទិត្យតែខ្ញុំមើលចំ ឡើងដែរមើលអត់ចាស់ មើល ម៉ោងម៉ាន ខ្លះ ធីកធីកអានេះពីរអ្នកហ្នឹងរហូតនេះ គេគេចាក់ម៉ោងម៉ាន បាទ គេចាក់ម៉ោងម៉ាន គេចាំម៉ោង8ល្ងាចអានោះគេផ្សាយ ពេលមើលម៉ៃមើលខ្លួនឯងលេឃើញទៅសោចខ្លួនឯងអត់ ខ្ញុំឃើញពេលខ្លះឃើញខ្ញុំពេលខ្លះខ្ញុំថតដែរមិនឃើញអណយវិញ តើបងត ឲ្យយាយនេះឆ្លើយបងយាយនេះយាយបានខ្លងនេះ កម្មណា ទៅទៅបងបងកប៉ុនកាត់កាត់ឡើងទៅតឹងទឹះហ្មងបកាយកាត់ហ្មងបាទ កម្មវិធីហ្នឹង ថ្ងៃមុនគេខុសហ្នឹងបងរកខមមិនណា គេយកទៀត ណាសំស្រាប់មនុស្សដែលគេយកចិត្តទុកដាក់នៅក្នុងកម្មវិធី ចា ទាំងគ្រួសារទាំងពូជពងវងតកូលរបស់ខ្ញុំ មើលទាំងអស់ ឈប់សិនអូនបងនិយាយសិន ឥឡូវមុននិយាយខ្ញុំសរំពមួយណាសូមឲ្យអ្នកទាំងអស់គ្នានិយាយអីក៏ដោយអសូរទ្រូងគេអ្នកអង្គុយចាំសើចផងអត់បានសើចទេនេះខ្ញុំទំនេរណាស់ទៅឯង ពូជពងវង ខ្ញុំចាំសើចអស់អ្នកឯងមួយថ្ងៃខ្ញុំរកកន្លែងសើចវាអត់ឃើញ តែនិយាយមើលនិយាយមើលណាគេអ្នកឯងអ្នកឯងណា ខ្ញុំសង្ស័យស្បែកជើង អាអសូរក្បាលពីកាចាស់នេះបងមិនបានអ្នកឯងអ្នកឯងពេញមាត់ទេអាពាក់មី បងទៅមកទៀតខ្លាំងហ៎បងទៀតឡើងខ្លាំង ចាំស្ដាប់ដែលគេនិយាយអ្នកដែលគេយកចិត្តទុកដាក់ជាមួយនឹងកម្មវិធី ចាបងតោះសូម ចាំ ជើញត ពូជពងវងតកូលផៅសណ្ដានរបស់ខ្ញុំ ចា ណាកម្មវិធីនេះចាក់រៀងរាល់ថ្ងៃអាទិត្យ ម៉ោង8យប់ វេលាម៉ោង8យប់ ចា ណាពេលនោះខ្ញុំតែងតែចូលមើលខ្ញុំតែងតែជួយ share ហើយខ្ញុំតែងតែចូលមើល comment ចាចាអ្នកណាដែលជេរគឺខ្ញុំលុប comment នឹងចោល គឺចឹងខ្ញុំអត់សូវមើលវីដេអូយើងសម្ដែងខ្ញុំមើល comment បងប្អូនវិញ ចា ហើយក៏ខ្ញុំបាន comment តបដែរសួរអស់លោកបាន comment តប fan យើងណា ឃើញឃើញឃើញ តែសួរតែបើគ្នាមិនដែរមើលផង គេសួរចេះតើដើមទ្រូងបងតកែអស់ប្រមាណខ្ញុំក៏ comment អានោះ តបថា វាដដែលពេកអញខ្ជិលសោចណា អស់មួយខាង35មួយគូ70ដាក់ចឹងគាត់ថាអុយ ចង់និយាយថាដើមទ្រូងខ្ញុំនឹងស្បែកជើងហីណាមកគង់តែ35 ធ្វើដូចទីណា ធូរថ្លៃ ម្លេះគេថាថោកម្លេះ អធូរថ្លៃណា ខ្ញុំប្រាប់ថាអឺសុំទោសប្អូនមួយទឹកទេអត់ថាទ្រូងនេះមួយទឹកយល់ទេបាទគេប្រើហើយ ចាអញ្ចឹងមែនអត់បងតមែនអត់ ហើយគេមានសួរពាក់ព័ន្ធជាមួយនឹងប្រពន្ធពាក់មីឯងទៅកែសភោះអីស្លាប់អីហ៎ អូបងប្រុសហ្នឹងគេនិយាយពេលបាទនៅ អញ្ចឹង គេសួរ ចា ណា គេសួរ គេសួរថាម៉េច គេសួររឿងប្រពន្ធខ្ញុំមិនបានអីចឹងចឹងណា មិនមែនធ្វើ ខ្ញុំក៏ប្រាប់ថាចេះខ្ញុំតូចចិត្តណាស់ខ្ញុំស្គាល់បងស្រីប្រាប់បងស្រីតោមកទូខ្លួនគាត់កែទាំងអស់កែទ្រូងកែមុខកែមាត់គាត់នៅរស់ប្រពន្ធខ្ញុំជួសរោមមីងាប់ ចាឥឡូវមិនមកឲ្យយូរទេមុននឹងជួបជាមួយនឹងតារាកិត្តិយសពិសេសរបស់យើងកម្មវិធីរបស់យើងទាំងមូលនាំមកជូនដល់ ជាបន្តទៀតសូមស្វាគមន៍វត្តមានតារាកិត្តិយសពិសេសនៅក្នុងសប្តាហ៍ថ្មីដូចតទៅ ឯងគិតមិនទេនេះអត់អត់ឡើងមកអង្គុយ មិនមកប៉ះវាយប៉ះវាយយ៉ាង ឯងចេះគេឯងទីក ពេលចូលទូនាទីចូល ចាំ ខំអញ្ចឹង ឥឡូវបងទីកឡើងជ្រៀងឲ្យហើយ អូយសុំមកទូនទីសិនលើក កុយ ទូនទី កុយកុយ ខ្ញុំអឺបងខ្ញុំមានអារម្មណ៍ថាពិបាកមកខ្ញុំខ្លាំងណាដល់ពេលទីការនេះឡើងមកច្រៀងសុកសុកអត់មានប្រាប់ថាច្រៀងសោះ គេហ្វីត ហើយមិញ គេហ្វីត ខ្ញុំមិញខ្ញុំឡើងលាក់កន្លះកន្លះខ្ញុំអត់ច្រៀងអស់ហើយណាដល់ពេលលេងស្រាប់ចឹងយើង ចាំ មានអារម្មណ៍ថា និយាយកម្មវិធីហ្នឹងគេមានរៀបចំមុនទេដែលអាធីតាច្រៀងត អត់បាយមើលពិបាកមកខ្ញុំខ្លាំងហ្មង ហើយពេលហ្នឹង ចា ភ្ញាក់អេ ភ្ញាក់តា អត់ទេសម្លេងស៊ីតា ចា តាមទៅមកស្មាសម្លេងមិនចូលខ្ញុំតែមួយហ្មងតាមពេលអាធីតាច្រៀង ចា តែបង អេរ៉ូមីអូអ្នករៀបចំមែនទេ ក៏5មិញហ្មងដាក់5ភ្លាមភ្លាមហ្មងដាក់អៀឲ្យទៅជាង កម្មវិធីនេះគេធ្វើអីភ្លាមភ្លាម ចា ស្អែកពីនេះ អូ ជើងកាងអី ចេញមក style នេះញ៉ែញ៉ែសេរីយូរដែរហើយ បង សេរីកុយក្រឹមទៀត បាទហ្នឹងហើយ ចាំនិយាយចេះ បើថាសេរី បងឥឡូវយើងលេងកន្លែងហ្នឹងយើងកាត់ដាក់ TikTok ឲ្យដែល you to sing ណាឥឡូវយើងលេងសារហ្នឹងដាក់ឲ្យដែល you to sing ហើយសុំសុំបន្តលេង style បងសាឡាឡា អបងសាឡាឡាណា ថ្ងៃ កុយអើយកុយ ម៉ាច់ខំអូស្អីគេនេះមីងរត់ទៅវាយគេ ជាមួយនៅសៀមចាំគេញ៉ែកុំធ្វើអីកូននៅសៀមអ អាឥឡូវឥឡូវឥឡូវពីរអ្នកហ្នឹងញ៉ែខ្ញុំម៉ែ បងតត ម៉ែអា ម៉ែ ប៉ាទីមួយ អត់ធ្វើស្ទាយពីដើមគឺម្នាក់កាយវិការម្នាក់ចូលសលេង ចាចាឲ្យយើងទស្សនិកជន តែយកឈ្មោះកុយក្រឹមលេង ចឹងហើយនិយាយ យាយយាយនៅស្ងៀមយាយអឿន អង្គុយងែលតែសង្វាហ្នឹងទៅ action បន្តទួម្ដាយ ដល់ខ្ញុំស្គាល់ដល់គ្នាណាដើរអេនាង អត់ទេអត់ត្រូវទេកាយវិការក្រ ស៊ីគេលេងតែគេទៅ តែកាយវិការវាវាក្រោយនិយាយ អអអត់ស៊ីគ្នា កែកែតោះឈរ អត់ ឈរ ដឹងក្រឹមសោះ 3 2 1 លេងអត់ action ដឹងក្រឹមណា មីងឯងចាំមើលគេខមមិនណាមីង នាងអើយខ្ញុំអត់បាយច្រើនខែហើយឲ្យខ្ញុំសុំស្បែកជើងនាងស៊ីមួយបាត់មក បាទស្បែកជើង ពូចាស៊ីណា ពូជសាក់ឡោហីស៊ីស្បែកលើង វាយវាយយើងចូលសលេង អត់ដែរមើលរឿងសាឡូអានេះពូវៀនអានេះកាពះអត់ដែរអត់ដែរអត់ដែរមើលសាឡូ មើលតែចាំមកថាពូជសាក់ឡោហីស៊ីស្បែកជើងហ្នឹង តែម៉ៅនឹងមកលកាំងឬក៏មនុស្ស អឺ ចាំមិញថាឲ្យនៅស្ងៀមគេញ៉ែបង បងស្រីនេះ ខ្ញុំឲ្យខ្ញុំអ្នកបញ្ចូលសលេងកូនខ្ញុំ អេ អូអូអូ ខ្ញុំកាយវិការមែនបង កូនកាយវិការអាណាណាទឿចូលមកទឿ ប្រាស៊ីវិឈូ ស៊ីជូឲ្យគេទឿប៉ុណ្ណោះថ្ងៃ មកបងអឺតែបងឈរណា ខ្ញុំជីអត់ស៊ុយវិញ អញនិយាយមកសិនណា អ្នកឯងមីងអ្នកឯង យីទៀតអាអ្នកឯងទេណា បងស្រីបញ្ចូលសលេងបងស្រីបងបញ្ចូលសលេងអអូននេះអូនណាអូនណាជួយ បាទ តោះ ឆ្លើយ លំញ៉ៃមែនតើញ៉ៃមែនតើបង ញ៉ៃញ៉ៃញ៉ៃកូនធ្វើមុខឲ្យសភាពកូន មិនកក់កក់រហូតទេខ្ញុំឆ្កែមែន ដល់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 អាវ៉ាវអូនៅតើបានបងនៅទៅរកវិញស្រីអត់ឃើញ ណែខ្ញុំចង់សួរអ្នកឯងថាផ្ទះតកូន អី និយាយនេះទៅបរៀនគេក៏បរៀនគាត់ដែរ ពេល action ទៀត ចោលនេះឈើ តាតា នេះឈើបងតោ បើគេហ៊ានផ្ទះអញទប់ជាមួយផ្ទះ អូខេ ខ្ញុំចង់សួរបងប្រុសថាហេតុអ្វីក៏បងប្រុសរូបរាងអាក្រក់ហើយសម្ដីអីក៏ឆ្លើយថ្នាក់នេះ ផ្ទះផ្ទះយកបុបបុប ផ្ទះ អូន ផ្ទះផ្ទះអាកន្លែងនេះហ្នឹងផ្ទះយក អូនេះហ្នឹងផ្ទះបងចាម្ដងទៀត ម្ដងទៀត ដួលមកដួល ហេតុអីក៏សម្លេសម្ដីឆ្លើយអីថ្នាក់នេះផ្ទះ អូម្ដងទៀតខុសមិញតែអត់សូវសូវត្រូវម្ដងទៀត គេលេង នេះខាងស្ដាំវិញ អូសុំម្ដងទៀតបងអឺបាញ់សុំចូលខាងនេះវិញអ្នកសាខាង ម្ នេះដល់ ដងទៀតសិន ចា សុំសាពះគិតត្រឹមត្រូវព្រោះកូន អូ ជាកូន ចាបង សុំទោសបងប្រុសបងមានរូបរាងស្អាតណាស់បងទឿពីកំណែឬក៏តំកាត់ជើងឲ្យទឿ ផ្ទះនៅបង ផ្ទះ ផ្ទះនៅ រៀបណែប្រូចឹងមកផ្ទះ ក្រឆ្លើយពេក ខុសរឿងខុសរឿង អត់អញអញនិយាយនេះ អត់អញចូលសលេងទេអី បើនិយាយនេះគាត់រហូតគាត់តែប្រុសទាំងស្រីគាត់អស់ មក អត់ដល់មកផ្ទះផងបង គេថាយើងទឿមែនទេអូសំទោសអូនស្រីពីមុនបងកំពុង1ម៉ែត្រ8ប៉ុន្តែបងដាច់លុយបងកាប់ឆ្អឹងលក់ខ្លះ ចាប់នៅបងចាប់នៅ នៅនៅតែមិនផ្ទះផង ចាប់មកមកតចាប់ហើយ គាត់បាននិយាយ កុំញ៉ែគេទៅមិនរួចទេយើងហ៎ ចា មានលុយមកលៀង សុំជើងមកគេមួយ បងចា ចាឥឡូវឈប់ឈប់ណាជម្រាបសួរម្ដងទៀត ខ្ញុំគ្រាន់ប្រាប់សបិនឯងមួយ ទៀត ម៉ាត់ តទៀត ទៅរូបរាងសបិនឯងហ៎មានលុយ1លានដុល្លារក៏អាគេមួយគេអត់យកយើងដែរ ចាំបានគេយកបើយើងយកគេមុននៅ មកអាណាគេឲ្យយើង បាទសូមអញ្ជើញ សុខសប្បាយបងសុខសប្បាយ សុខសប្បាយ ខាងជួបគ្នាយូរស្អាតស្អាតជាងមុន អង្គុយមកហ៎បង បាទសូមអញ្ជើញបាទ បងមួយមិនដែរមិននេះគ្រាន់តែបើកឆាកមកឃើញការឈិតឆាតសប្បាយសប្បាយជាមួយនឹងគណៈកម្មការជួយទាំង3នាក់មានអារម្មណ៍បែបណាដែរសម្រាប់កម្មវិធីយើង និយាយទៅសម័យតាំងពីក្រុមឆាក បាទតាំងពីក្រុមឆាកណា បងអង្គុយស្ដាប់គាត់ផ្សាយតាំង តែ ពីក្រុមឆាក គាត់គាត់ចម្លែកឬក៏ប្លែក ចា គាត់ថាគាត់ចម្លែកឬក៏ប្លែក អត់អី ខ្លែងមិន ខ្លែង ខ្លែង តិចតួច អឺទីដា ចា គេមួយបាត់សំដៃម្ខាង ណា មិនយកមកតាមម្ខាងម្ខាងទៅណាគេលួច ចា ហើយមិនអាប់យកមែន យកទៅដាក់ ចិត្តចិត្តតែម្ខាង អូស្តាយ ស្តាយគេហ៎ ស្តាយ ម្ខាងទៀតស្រួលចិត្តជួស័ព្ទហ៎ ហ្នឹងហើយ អូ ទីកទីកានេះខូចពីរអ្នកនេះខ្សឹបគ្នា ហ្នឹងហើយ អត់ទេខ្ញុំថ្មីចែកមកពេលដល់ថ្នាក់អាណិតគ្នាដល់ថ្នាក់អត់លុយកាត់ឆ្អឹងលក់ ប្រូហ្នឹងមិញពេលនិយាយអត់សើចទេតែមិនសើចពេលបងតូស្រ័យ ដល់ពេលអ្នកកំប្លែងសោចដែរសោចហើយប្រូហ្នឹងអញ្ចឹងហ៎ដល់បងប្អូនសោចដែរ ទៅលឹកឃើញសើច តោះឥឡូវបងបាយអារម្មណ៍មកកាន់បងពាក់មីវិញឃើញថាគាត់ដល់បើកឆាកមកដូចជារៀងរំភើបប្លែកពេលដែលជួបកញ្ញាប៉ាគីមួយមិនដែរបងសម្រាប់វត្តមានរ៉ាកិតយូពិសេសសប្តាហ៍នេះ ខ្ញុំឃើញគាត់ស្អាតតាំងខ្ញុំនៅលាវ អូឥឡូវបាយមានគ្រួសារហើយហួសណាហួសពេលបងណា មានគ្រួសារហើយក៏ មានកូនទៀត មានដូចតែអត់ដែរហ្នឹង ក៏ប៉ុន្តែបងពាក់មីអត់សូវរំភើបដូចខ្ញុំឃើញបងពាក់មីឯងដោយសារខ្ញុំជួបគាត់ អា ទី1ចា បើបងតោមានអីចែកម្លែកពីកម្មវិធីរបស់យើងជូនទៅកាន់កញ្ញាប៉ាគីមួយពួកគាត់ចូលរួមលើកទី1 កុំធ្វើដើមទ្រូងដោយគាត់ គេដល់និយាយហ្នឹងប្រូតោសោះគេសួរតោសោះ តោពេល ឲ្យនិ នេះ យាយម្នាក់ម៉ាត់ម៉ាត់ទេ ហើយសោចអត់អាមិញអាដើមទ្រូង អញនិយាយនិយាយវាញ៉ាំម៉ាត់បងនិយាយម៉ាត់ដែរ ចា យកប្តីអ្នកកំប្លែងភ្លាម តោះឥឡូវដល់ពេលវេលាដែលត្រូវបង្ហាញវត្តមានតារាកិត្តិយសទាំង3រូបទៀតដែលចូលខ្លួនមកជាបេក្ខជន8ខេរីនៅក្នុងកម្មវិធីរបស់យើងសប្តាហ៍នេះសូមជួបជាមួយនឹងពួកគាត់ទាំងអស់គ្នាដូចតទៅ បាទជំរាបសួរដល់កិច្ចរបស់យើងទាំង3រូបដែលជាបេក្ខជននិងបេក្ខនារីក្នុងកម្មវិធីរបស់យើងសម្រាប់ថ្មីបាទយ៉ាអូជឿជាក់បាទ ជំរាបសួរសុខសប្បាយទាំងអស់គ្នា សុខសប្បាយ ចាមិនដែរបងវាយអង្គុយចាំយូរហ៎ អត់អីទេ លឺសូមមិញនិយាយពីបងឆាប់មកថាបងពាក់មីនិយាយច្រើនពេក បាទ ថាអញ្ចឹង និយាយច្រើនប៉ុន្តែគាត់និយាយទៅសើចធ្វើយើងសប្បាយដែរ ចុះបងសុបិននិយាយអត់សើចចឹង និយាយត្រង់អូននិយាយត្រង់ បងបងកម្មវិធីយើងហ៎ កម្មវិធីហ្នឹងចូលចិត្តនិយាយរឿងអីប៉ិត និយាយ ប៉ិត ត្រង់ត្រង់ បាទត្រង់បងត្រង់ ចា បង និយាយឲ្យត្រង់មក បាទសើចដែរតែតចាក់ឆ្កេះខ្លួនឯង នោះនោះ គួរយល់ហ្នឹងបាទចាចុះកញ្ញាលក្ខណា ចា ចូលរួមកម្មវិធីថ្ងៃនេះ អឺមានអារម្មណ៍ថារំភើបហើយសប្បាយ មានអារម្មណ៍ថាធុញហ៎អូន ចា មានអារម្មណ៍ថាធុញហ៎ ឃើញមកឯងច្រើនជាងគេ អឺល្អកូនត្រូវទៀត អធិស្ឋានបងបងមនុស្សវាត្រង់ចា ចាត្រង់អូននិយាយត្រង់ ចា ជឿទេអត់ណាក៏មានកលៈ មកតុកពេញបេះដូងឃើញមានតែទៅ ចា ជលីណាជលីណាមិនដែរ ចាសប្បាយបងបងចា សប្បាយអូអត់តន់លេងសប្បាយមុន សប្បាយ ឥឡូវចេះដល់កិច្ចរបស់យើងទាំង3រូបសូមបង្ហាញសមត្ថភាពជូនគណៈកម្មការពេញចិត្តគណៈកម្មការរូបណាដើរទៅបង្ហាញសមត្ថភាពមកគាត់ផ្ទាល់តែម្ដង អាចជាការច្រៀងក៏បានអីក៏បាន ជាងបងជាង បាទ សូមអញ្ជើញ ច្រៀងគោកច្រៀងភ្លេងបាទ កៅអើយកៅកុំ ឈប់ឈប់អូនឯងអូនឯងច្រៀងអួតគណៈកម្មការមួយណា បងត អូបងតោអា គឺជាបាត់ឆ្លងឆ្លើយស្រស់ដូច ច្រៀ គ្នា ងច្រៀងមកអូន អូខេអូខេអញ្ចឹងបងបងសុំអត់ស្ដាប់ ណាចេះច្រៀងច្រៀងស្ដាប់ទាំងអស់គ្នាចាំវាតម្លៃទាំងអស់គ្នា ខ្ញុំ ណា សិតមកខ្ញុំខ្ញុំអត់ស្ដាប់ក៏បានដែរ មកច្រៀងអាណាមស្ដាប់ហើយទៅ កៅអើយកៅកុំសំងំស្ងៀមកៅចេញមកភ្លាមមើលរៀមស្រង់ឬទេ ចាប់លើថប់ហ៎ បងស្រង់នឹងឈ្នះអស់ប្រុងស្រុកខ្មែរណែនទុំក៏ចាញ់បងដែរមើលបងស្អាតម៉ែ អូស្អាតមែនអូខេតោះអរគុណ បានគ្រាន់តែស្ដាប់សំឡេងដឹងតែខ្លាំងបាត់ហើយ តោះជលីណា បងខ្ញុំសុំបែបរំតាក់ទាញអារម្មណ៍កណ្ដា អូ ល ខេតោះសូមអញ្ជើញ រំតាក់ទាញជាងហ៎ ចង់ចង់បានច្បាក់អីជលីណាចង់បានច្បាក់អី ច្បាក់អីក៏បានស្រេចទៅលោកគ្រូ អូ ភ្លេង ខេបងតាមមកស៊ីអារម្មណ៍បងតោះសូមភ្លេង អញអង្គុយគេរើសដូចប្រុសលក់ខ្លួនហ្នឹង សូមភ្លេងបង 30 30ទេ អាយ៉ាអូ អូអូអូ យ៉ាយ៉ាយ៉ា អាយ៉ាអូបាត់ក្លោអោ អូយ អូអូយ អឺយោ បាទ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 យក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  យកអត់ទេ យក គេមកចិត្តបងសុបិនណាគេមកចិត្ត ចាឥឡូវអូនអូនអូនបងស្រី តោះកញ្ញា អូនដូចដល់ពេលដល់អូនវាដូចអាញើតសបិនមិនហ្នឹង ទេ បងហើយថៃបានមិនអញើតបើទំដៀលគាត់ហើយមិញ អត់ទេ ឥឡូវបើគេរើសអត់ខ្ញុំមានជម្រើសហើយណាឥឡូវបងខ្ញុំសុំទោសណាបងសុំជម្រើសទីចា បង ចា ណានិយាយថានៅកន្លែងណាក៏បានតែចិត្តគាត់ទៅមើលបាយមិនពេញចិត្តគាត់ទៅចិត្តគាត់ទៅអីពេញចិត្តបងពាក់មីទៅចិត្តបងពាក់មីហ្មងកុំខ្វល់ពីគាត់ អូនឯងតាក់ទាញឧទាហរណ៍មីអូនថាពាក់មីថាយកឥឡូវស្រាប់តែអូនឯងមកសមត្ថភាពឯងខ្លាំងជាងអូនពាក់មីយកអូនឯងវិញ ចាឥឡូវ អូន ចេះ ឯងអាចអត់ ឥឡូវចេះឥឡូវសួរ បានទេ producer ហ្នឹងមើលតើយើងអាចយកទាំងពីរបានទេ ឥឡូវចេះឥឡូវចេះឥគេយកគ្នាខ្ញុំទៅផ្ទះ គេយកគ្នាមិន បង យក អី គ្នាយកគ្នាមិន គេយកគ្នាទៅកូនក្រុម2នាក់ខ្ញុំទៅផ្ទះ តោះ បើកលុយ កណា ចា ជាងរួមឬក៏អីសំដែង អើច្រៀងហ្មង OK អញ្ចឹង បាទតោះ សុំខ្លីៗទៅច្រៀងចាញ់ទេបង ទេអាណៃអាចអត់មានសិទ្ធស្រឡាញ់បងបានអាណៃស្រឡាញ់គាត់ក៏បានដែរស្រឡាញ់អត់សំដែងធ្វើម៉េចតាក់ទាញយល់ទេ ណា និយាយនិយាយចង់ខឹងគេមែនតើនេះ ទេ ចង់ខឹងមែនតើនេះ អត់ខឹងទេគាត់ប្រាប់ គេប្រអាប់មិញគេគេគ្រាន់លេងកំ pl ែងសោះធ្វើខឹងសិល្បៈអីចឹង មើលមកឯងមើល ហ្នឹងហើយ ជួយដោះស្រាយអូន ពីមុនវាអត់អីទេតែវាកាត់ឆ្អឹងលក់វាដូរយ៉ាងណា គេដែរម៉ែកុំថាឲ្យគាត់ កាត់ គាត់ស្អាតណាស់ មិនមែន គេគាត់ស្អាតហ្មង អឺឥឡូវដើម្បីជៀសវាងជាមួយនឹងការការបង្កើតនៅសង្គ្រាមលើឆាកយើងមកជាងហ្មងបងមកយកមកកន្លែង ចាចាអូនចាអញ្ចឹងងាយស្រួល អាណៃធ្វើ យើងចាំជាងមែន ស្រឡាញ់បាន តើតាចាព្រោះយើងថាត្រូវលោកសបិននេះយើងកុំខ្វល់ពីគាត់ យ៉ាខំមែនតើហ្នឹង ខឹងខឹងទៅ យើងចាប់ដើមជ្រើសរើសហ្មងណា ត្រឹមតែសុំចេញបងចុះហូបយកក្រុមឡាក់ចូលវេទិកា ទីមួយមើលអង្គុយមើលតែអត់ដឹងធ្វើអីទេនេះ វ៉ាក្រុង ខ្ញុំឆ្ងល់សញ្ញាសួរពេញខួរក្បាល តិចទៀតនឹងលុបសញ្ញាសួរឲ្យបង យាយខ្ញុំទៅ4អាទិត្យអត់ទាន់ដូរឈើហូបចោលទេ រកពួកមាត់ គាត់ជំនាញឆាយ តើបងប៉េសុំបោះកុំឲ្យកំ pl ែងបងតើ ហ៎ បោះកុំឲ្យកំ pl ែង អាហ្នឹងកំ pl ែងដែរណា មួយ កំ pl ែងតិចតិចមកគ្រាប់តើ បងសបិនបោះបែបខំ បាន មក គាត់អញចាញ់ អារម្មណ៍មិនបោះអញ្ចឹងមក ជាតិនេះ ខ្លួនឯងអត់ទី2អត់ហ៊ានបោះទេ បាទសុំជឿបង្តក់បោះមុនបងបង្តក់បោះសិនបង បាយឲ្យទៅតទៅហ្នឹងហើយគ្នាអង្គុយទី2គ្នានារីត្រូវបោះមុនចឹងហើយ តាមពិតតាមពិតបងដឹងតែបងត្រូវបោះប៉ុន្តែបងជាស្ត្រីបងចង់ដឹងចិត្តសុបិនមើលតើទៅយកគ្រាប់នោះមកឲ្យបងអត់គ្រាប់បាន ហើយហ្នឹងងាប់ភ្លើដល់គេបោកហើយ គ្មានទេមិនតខ្ញុំប្រាប់ទៅឲ្យហ្នឹងក្លឹបប្រហែលគ្រាប់ ចាយប្រោចាយគ្នា បងបាន ប្លែកហ្នឹងប្លែក អត់ឲ្យកំ pl ែងទេគេមិនឲ្យកំ pl ែងទេគេសោចយូរហើយ បោះទៅខស្អាតរហូត ស្អាតរហូត មួយទៀត ថត់មួយហើយ អូ កូនគ្រាប់ចឹងបងបានបើយកឲ្យបងតោបោះម្ដងទៀតតោះអញ្ជើញបង ទៀត តែសាប់អញឈ្នះហើយចាំអញត្រូវយកតឲ្យគាត់ និយាយទៅមិនមែនអាធីណាទេរ៉ូមីអូអ្នកប្រើទេខ្ញុំដឹង ប្រាប់កម្មវិធីកាន់តែកាន់តែធ្វើងងហើយកាន់តែដាក់បន្ថែមទៀត អញប្រាប់ បងសង្ហាចាំដើរចុះដើរឡើងក៏អ អញប្រាប់ ត់បញ្ហា ហើយ ដែរ ថាបំលូឡានតែបំលូឡានចឹងហើយ យ៉ាអូ នេះចូលមកឲ្យទៅបងតោឲ្យទៅបងពាំងមី ដល់មួយដល់គ្នាទៅ នេះបងតោគាត់ទៅនេះពេលក៏បោះមុនទៅមកបែបនេះបោះមុនតែតាមិញហ្នឹងឲ្យតោម្ដងទៅថៃហើយដៃពីរចាស់ទុំអត់មានការគ្រប់ក្នុងខ្លួនសោះ ឆ្លើយឲ្យ មែនតាឃើញទេ ផ្ទះស្បែងហីនេះ តោះហត់ជូនគាត់ដៃពីរបងឲ្យញញឹមដាក់គាត់ផងដើម្បីយើងបង្ហាញថាយើងពេញចិត្តនឹងឲ្យ បោះ5កង់កង់មកមកខុសទៀត អូសើចសើច តោះ សើច មើលមុខបងតោហត់ដៃពីរជូនបងប្រាប់ថាបងនេះ និយាយបង បងនេះគ្រាប់លុកឡាក់ បងនេះឬក៏បងត បងនេះគ្រាប់លុកឡាក់ បងនេះគ្រាប់លុកឡាក់ បងឯងយកហើយ ហើយចាំបាច់ប្រាប់ខ្ញុំខ្ញុំឃើញទេតា នោះម្នាក់នោះម្នាក់នោះធំយកអង្គតែទៀត បងតោវិញគេមកថាញ៉ាំញ៉ាំបាយបងឯងយកបោះបងអញ្ចឹង មួយ ប្រហែលប្រហែលប្រហែល 5 អូ អូខេតោះសុំចេញបងបិណ្ឌយក បងខ្ញុំខ្ញុំយកឲ្យបងយកឲ្យបងខ្ញុំខ្ញុំអ្នកយកឲ្យគាត់ បើមិនយកអត់បងអត់ដល់ផ្ទះលេងចេញមកអើគាត់ទៅ នេះនេះ ឯនៅខេត្តណា ស្វាយរៀង បងប្អូនអញ ចង់ធ្វើកូនចៅគេពេកអានេះ អើស្វាយរៀងមែនណា ស្បែករៀងណា ស្វាយរៀង គេល្អបានគេចង់ធ្វើកូនចៅដូចជាឯងរកបាក់ទួលគេបាន10000គេ60រៀលបាទគេមិនចង់ ទៀតរឿងហ្នឹងនិយាយរហូត និយាយទៀតនិយាយទៀតប្រាប់ថាបញ្ចប់ត្រឹមហ្នឹងទៅកុំឲ្យក្មេងជំនាន់ក្រោយវាដឹង ឥឡូវចាខ្ញុំសុំបោះឲ្យខ្ញុំសុំមើលមើលមើលមកដាក់កិត្តិយសបានអត់ បាទ រ៉ាគេយក ហើយ មើល ឈ្មោះចាំ ប្រុសមើលស្រី មកហើយឈ្មោះគាត់ចាំមកបងពេពី អាមួយ ចាតោះអញ្ជើញ អូបងហាអញ្ចឹងមានអារម្មណ៍ថាស្និទ្ធស្នាលបងហាទីមួយខ្ញុំមានអារម្ម មើល ណ៍ថា មនុស្សជំនាញយល់សព4 5ដងអី អូយ យល់សពគឺអាមួយ យល់សពយល់សពគេអាមួយឡើងល្មូតខោល្មូតអ่ะ យល់សិនសពខុសទៀត គេហោះស្រាតហើយគេហោះកាត់ភ្លុំសកងើបឡើង ទៅបោះទៅនៅ មុខសពនឹងគេបោក លែងគិតទៅចោល60000ហ្នឹងមួយទៀត ដោយសារគាត់ច្បាស់អាមួយ អូ អានេះគេ មួយបានមួយបាទ សុំអញ្ជើញមកសបានពេញចិត្តតារាកិត្តិយសរូបណាទាំង3នាក់ ខ្ញុំធំមែន ចាបងធំ អាណិតនេះជើងកងពាក់ផ្លាចង់ដល់ហ្នឹង ចាំមកខ្ញុំថាបងធំធំណាស់ ខ្លីពេកហ៎ ចុះកាលឯងកាត់ឆ្អឹងលក់ឲ្យបងកាត់ស្មើ យកទៅបែអាយលឿង អូខេតោះសុំអញ្ជើញកញ្ញាលក្ខណាអាចសម្រួលអីយ៉ាង ថា ណា ហើយ ក្រោយ ថាទីដាននាំភ្លើងនាំភ្លើងអីហ៎ អូនឡើងមកអង្គុយ ទៅខ្ញុំវិញ ហីលេងក្រោយគេគួតចឹងលេងក្រោយគេ អត់លេងក្រោយគេអូខេអរគុណបងអរគុណ តទៀតបងតោ និយាយទៅគឺ បងតោក្រែមថាយកបរោះទៀតណា អាចុះចោលគ្នាទៅណាក្រុមយកគ្នាទៅចោលនៅធំសម្រាម បើមិនដល់គេយកប្រហែលបើមិនខ្យងឈឺហ្នឹង តើយកណាគេបង Mr. Y Mr. Y OK អបអរសាទរតោះអញ្ចឹងយើងនៅសល់កញ្ញាជូលីណាដែលជាកូនក្រុមរបស់បងពាំងមី ដឹងដឹងវាចង់និយាយអីហី បើសិនយើងតវិញខ្ទុះវត្តទៅដល់ទៀត តោះ ទៅ ដូច្នេះ ហងៃ កញ្ញាជូលីណាគឺត្រូវតែជ្រើសរើសជាមួយនឹងវិញ្ញាសាទាំង3នៅក្នុងដៃនេះខ្ញុំឬហើយនេះខ្ញុំនឹងជម្រាបជូនថាតើយើងនឹងត្រូវធ្វើអីបន្តទៀត អូហូ បងយ៉ារ៉ូសូមចេញអានជូន វ៉ាវបាទវិញ្ញាសារបស់យើងគឺជាហ្គេមទី2គឺពាក់មួកការពារដាក់ផ្លែឈើយកទៅដាក់នៅខាងលើ តើយើងដាក់នៅទីណាទៅខាងលើហ្នឹងដោយសារតែមានការបែបថ្មីនៅក្នុងសប្តាហ៍ថ្មីនេះគឺតារាយើងទាំងអស់គ្នានឹងត្រូវលេងហ្គេមនៅលើក្តាររអើដោយឡែកកញ្ញាជូលីណាគឺត្រូវតែពាក់មួកការពារដាក់ផ្លែឈើនៅលើមួកការពារនោះហើយនឹងយកទៅដាក់នៅខាងលើក្តាររអិលតែម្ដងចាំដឹងថាក្តាររអិលយើងបែបណាសូមបង្ហាញជូនដូចតទៅ បាទសម្រាប់សប្តាហ៍ថ្មីនេះតតែម្ដងហ្គេមដំបូងរបស់យើងបាទតារាកិត្តិយសចាប់បានវិញ្ញាសាទី2ដែលវិញ្ញាសាទី2នេះគឺតម្រូវឲ្យតារាកិត្តិយសធ្វើមិនក៏ដោយឡើងទៅដល់លើយកផ្លែឈើយកទៅដាក់នៅខាងលើដែលមេក្រុមជាអ្នកយកផ្លែឈើមកឲ្យ មានខ្ញុំដែរហ៎ អូហ្គេមហ្នឹងឯងស្រួលឯងស្រួលហ៎ អូបងសានេះសំគ្រូទេបង អូយ សួរតលេងចឹង ហ៎ សួរតលេងចឹង ហ៎បើខ្ញុំគណៈកម្មការបើរកតែខ្ញុំទៅលេង គេ ហ្នឹង គេលើឈាមទៅអី ខ្ញុំបន្តត្រៀមបងចាំ ប៉ុន្តែ តបង បងពាំងមីចូលមកដល់ហ្គេមនេះណបងគីមួយឯកោម្នាក់ឯងហើយមើលគ្នានៅម្នាក់ឯង ទីមួយណា ចុះ អេមួយណា កែមុនហ្នឹងបងឯងទៅចាប់បានលេខ1ហើយចាំស្នេហ៍ អូយលោកព្រះហើយនេះ តើអីចេះ នេះបើប៉ុណ្ណេះអញកដាស់ស្គួតបដុំបើជូតជ្រះ តើជួយលេងណាធៀបខ្លួនហើយណា ហើយបង ជាងបាត់អីអូន គេ លុយទិញស្នេហា លុយទិញស្នេហាសង្ឃឹមថានឹងធ្វើបានល្អនៅក្នុងវិញ្ញាសាមួយនេះ អត់តន់ដឹងទេព្រោះអីឃើញមើលទៅនេះខាប់ អូយ មើលទៅយ៉ាងខាប់ ក៏ប៉ុន្តែអូនជាអ្នកសម្ពោធវិញ្ញាសារបស់យើងស្បែករបស់យើងហ្មងណាហេងណា ហើយ OK បងគីមួយអាចមើលសមត្ថភាពគាត់បដាបដាចាំមើលមើលថាតើជូលីណាគាត់នឹងមានលទ្ធភាពអាចបន្តដំណើរជាមួយបងនៅវគ្គចុងក្រោយអត់ណាហើយសម្រាប់អ្នកទាំងពីរដូចគ្នាដែរមើលសមត្ថភាពតេស្តយកបទពិសោធន៍ពីគេហើយ តោះ ចា ខ្ញុំជូតភ្លើឲ្យ ចង់និយាយមកអូនឯងណា ចាម៉ែ ដាក់ផ្លែឈើហ្នឹងបើថាចង់ដួលដួលកុំឲ្យដួលនៅលើអំអិលហ្នឹង ចា ព្រោះផ្លែឈើគេទុកញ៉ាំទៀត ចាចា ជឿអត់ ចា បើថាចង់តែដួលឯងដួលតែខ្លួនខ្លួនយើងណាសុខចិត្តតែក្បាលសុខចិត្តអីតែផ្លែឈើកុំឲ្យបែក តើបន្ត ទុកឲ្យបងញ៉ាំ ផ្លែឈើច្រើន OK តោះបើត្រៀមរៀបរាប់បងពេលមី I dare you to see លុយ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 ទិញស្នេហាលុយលុយទិញចំណាយអុយល្អឡាលុយទិញសង្សារខ្ញុំហើយបងលួចថ្លៃបងបានចង់មានលេះបងចង់ចំបងប្លែកណាស់អុយបែកក្បាលហើយប្លែកណាស់ប្លែកណាស់ស្រីស្រីទិញប្រងមើលតាតាមដល់លួចស្នេហ៍លួចស្នេហ៍ខ្មាំងគេទេគេជេរឡលើថ្មីអុយលួចដីស្នេហាអូយលុយ TikTok វិញខ្ទុះងាប់ទាំងអស់ទៀត អើយឡើងមិនរួចល្អឡើងខាប់ភ្អឺបង បាក់ទី1 បើ កុំយកឲ្យសោះកូនចៅពាក់ពីរគឺអន់ទាំងមេអន់ទាំងកូន សាប៊ូហើយមានចាហួយទៀតបើសិន TikTok គ្រាន់តែប៉ុណ្្នឹងឡើងមិនបាន តែ ខ្ញុំ យាយឡើង ខ្ញុំរត់ទេខ្ញុំរត់ យាយឡើងយាយឡើង ខ្ញុំយកក្បាលឡើងមុនទេ បើយាយឡើងរួចខ្ញុំមិនបាច់យកលុយ តែចៃដន្យហ្គេមនេះវាមិនមែនជារបស់កូនចៅខ្ញុំ អូចាំផ្លែដល់ហើយអញ្ចឹងហ៎ ទៅ បាទមកសាកមកទៀតមើល តោះឥឡូវជូនណាសាកបើយើងមិនច្រៀងយើងឡើងរួចអត់យើងអាចតោងបាន អមកពាក់មីជួយកាត់បង តោះទុកមេក្រូចុះទុកមេក្រូចុះ ទៅក្រោយចុះ ដាក់មេក្រូចុះអូនដាក់មេក្រូចុះ បាទសាកមើលមើល តោះសាកមើល ដាក់ជួយកាត់ រួចតើ ជួយជួយតោង មួ ជួយតោ យយ៉ាង ខ្លោះដៃអើបើចឹងឡើងរួចតើមានអីកញ្ញា ផឹងផឹងផឹងទៀតអូចិត្តហើយចិត្តហើយបងរុនគូត ពាក់មីយកដៃរុញគូតចេះ អរេប៉ះ អ កង់ ត់ទៀតអត់ទៀត អេបលៃវិញ អូយបងពាក់មី អូសាហាវឃើញហ៎ ប្លែកគេចោល លោកឯងអ្នកណាគេចេះយកពាក់មីធ្វើប្តីកាត់ធ្វើបាបគេយ៉ាងនេះ យើងមិនយកមានគេយក ចាំមានថាតើវគ្គក្រោយមេក្រុមរៀងជួយបន្តិច នោះលេងបដ ாய் លេងបណ្ដោយក ូនឯងល្ងងណាស់បើថាយកម្ដាយធ្វើជាមេក្រុមទៅវាសំអត់មានអីកាន់ហើយនេះអាមេក្រុមនេះមានអីកាន់ហើយមិនកាន់របស់វា អូន នោះម៉ែណាបើម៉ែច្រឡំឃើញហើយទៅខុសក្មេង មកលឺគេបីថានឹងហត់ទៅសាច់ស្អាតហើយ សាប៊ូទៅបងអូកានេះពុល វ៉ៃអូន ចូលលេងណា សុំប្រដៅ អត់ចិត្តទៅ អត់ចិត្តណា ឥឡូវចឹង ទៀតតោះឥឡូវឱកាសចុងក្រោយអត់នឹងបើឡើងខ្លួនឯងអត់រួចទេយើង ខ្ញុំអត់ចង់ឲ្យគេទៀលមេអេលោកគ្រូ មេក្រុម អូលោកគ្រូ គ្រូ ឡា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  កុំឲ្យគេដៀលឲ្យលោកគ្រូកើត មកឡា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  តោះឡើង មិនបាច់ចាំកាន់មីក្រូមិនបាច់ចាំកាន់ផ្លែឈើអ្វីទាំងអស់ បាច់ ឲ្យតែអូនឡើងរួច បាន ប៉មនឹង អូន ខាង ឯងឡើងរួច កាមេរ៉ាក៏មិនបាច់ សុខចិត្តបងរស់ផ្ទះពីណាឯង ឥឡូវតស៊ូដើម្បីមកមាត់ក្រុមឲ្យយើងបាទ តោះ1 2 3វឹកយ៉ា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  1 2 3 គឺយ៉ាឡើង បងឥឡូវចាំបងចាប់អាមួយពីរ អូយលោកអើយលោក នេះប្រឹង ឥឡូវ ដែរ ដាក់សបិនមើល ហ៎ ដាក់សបិនចូលមើល ដាក់ខ្ញុំសបាត់មើល អូខេតោះអរគុណសម្រាប់ជូលីណាមិនដែរបងមួយមើលទៅដូចសង្ឃឹមឯងមើលទៅបេក្ខជនទី1 អើយ មើលទៅដូចជាអត់ទាន់សម្រេចចិត្តបានទេចាំមើលបេក្ខជនទី2ទី បើ 3 មិនសម្រាប់ទេគឺបាច់យក និយាយទៅបាច់មើលទី1ចាំងាប់អត់តាមរយៈចិត្ត មួយថាបើស្ជួលអញ្ចឹងតែយកយកទឹកមកដោះខ្លួនលៀងខ្លួនហ្មង ចេះណាចាប់មេក្រូនិយាយឡើង មួយ កូន ច្រើនចឹង គិតថាមិនដែរសម្រាប់ បងឃើញបងហ៊ានទៅចិត្តណាបងឃើញគេដាក់អីគេឡាឡាហ្នឹងបងហ៊ានទៅចិត្តណា បង បងមើលផ្លែស្មាមេជីវិត បាយកាប់ទេតកូន ទេណាមេជីវិតនឹងយកមកលេងរហូត ជាប់ទៀតហ៎ ជូលីណាគិតមិនដែរសម្រាប់ការលេងរបស់ខ្លួនឯងភាសានឹងបាក់ខ្លាំងឯង អញនឹកឃើញមើលឯងបាទអត់និយាយ និយាយទៅបាយតែគេលេបបាយ តែពេលវាឡើងបងព្រួយ ភាសាអត់ពិបាកទេតែពិបាកពេលវាឡើងតែភាសានេះគេអត់ឯងឡើងហ្នឹងឯងគេហៅភាសាហ្នឹងភាសាគាត់បាក់ឯងបាក់ពេលវាឡើងអូយបាត់ឆ្លោយនិយាយមែន ញាសានេះ ណាខ្ញុំចង់ប្រាប់ដែរ អត់ចេះចេះកូនឈប់ញាសានេះមិនមែនតែពិបាកត្រឹមកូនឯងទេពិបាកដល់គ្នាអ្នករៀបចំឆាកទៀតខ្លួនណាមិនធម្មតាណាកូនឯងឡើងប៉ុណ្ណឹងឡើងឲ្យរួច អូខេតើ អូខេតោះអរគុណសម្រាប់បេក្ខនារីទី1សូមស្វាគមន៍បេក្ខជនទី2 អើ ចាបងអើយ ឡើងមក មីស្ទ័រម៉ាជាកូនក្រុមរបស់បងតោតោះជលណា អូយអូនអើយ ចាជលណាអាចចេញមកបានតោះ អាធីតា ចាបង បាយជពួយ បងបងបង ដាក់សាប៊ូណាចាំអត់ឡើងសាប៊ូវិញខ្លួន អូយ អូខេអូខេតោះអូជីស្កេអត់ជីស្កេអី អេអេចាស្រួលស្រួលដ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 ួល តោះពេល តែ នេះ ចាស់ចំណាស់ខ្ញុំក៏រករំដាប់កាយ5ដែរ ទេយាយអើយស្ដាយបន្ទប់បើយាយ មកនៅទីនេះ អាការតែបានទេលុះត្រាតែមានមេការរបស់យើងឡើងមកលើវេទិកាសូមអញ្ជើញលោកជើហុប ចាសូមជួយបងជួយយកយាសាចូលវេទិកា គេចាប់មេការសំខាន់ណាស់ណាមេធំនៅហ្នឹងណា ចុំចេញមកពីក្រោយឆាកវិញ មើលតែមាត់ទៅដឹងឲ្យធំ អូខេតោះវិញ្ញាសាលេខ2ជូលីណាជ្រើសរើសរួចរាល់អញ្ចឹងនៅក្នុងដៃខ្ញុំប្រកបជាវិញ្ញាសាលេខ1និងលេខ3ចាំមើលថាតើបងវ៉ាយប៉ះចំវិញ្ញាសាមួយណាយកលើបងហ៎ អឺអាវិញ្ញាសាដែរកូនចៅខ្ញុំលេងបានណា យ៉ា អូខេហ្គេមទី1ឡើងទៅយកផ្លែឈើដែលចងព្យួរដែលមានពីរដំណាក់កាលទៀបនិងខ្ពស់អូហូអញ្ចឹងមកន័យថាវិញ្ញាសាមួយនេះគឺតម្រូវឲ្យ Mr. Y ចាឡើងទៅយកផ្លែឈើដែលយើងនឹងតិចទៀតចងនៅខាងលើនោះយកផ្លែឈើនេះយកមកចុះយកចុះមកខាងក្រោមណាហើយឡើងទៅយកវិញទៀតហើយយកចុះមកក្រោមទៀតរហូតដល់ចាប់មកបាត់ដែលយើងច្រៀងណាគិតសង្ឃឹមថាអាចនឹងឡើងទៅរួចទេមើលទៅ សង្ឃឹមកូន ពេលក្រោយមកអត់លឺផងហ្នឹង មានអារម្មណ៍មកយាយនឹងមកមកអូស្ត្រាលីមានកម្លាំងជាងមុន លះលះ ហេហេហេ តែបានភ្លុលរបស់អឺរ៉ុបអត់លឺលឺបែងទក់សាច់ គិតសង្ឃឹមថានឹងធ្វើបានអត់បងឡើងរួចអត់ សង្ឃឹម សង្ឃឹម តែ សង្ឃឹ តែសង្ឃឹមក ុំឲ្យញញឹមកុំធ្វើមុខស្ងួត តែតែសង្ឃឹម យើងវាយបំបាក់គូប្រកួតដែរយើងកុំធ្វើមុខភ័យ បាទ តើឥឡូវមេក្រុមស៊ូស៊ូមកឥឡូវទៅអោបអោបកូនក្រុមយកយកទឹកទឹកចិត្តតិចមើល បាទ យាយនឹងយកពាក្យម្ដាយបាំងមុខទេ អាពាក្យហ្នឹងនិយាយច្រើនសោឈប់និយាយ អោបរហូតហ្នឹង និយាយនេះមែន អត់ថាមួយទៀតថាមួយទៀត និយាយនេះនៅថ្ងៃគេតែតំណោះ អូយលោកអើយលោកចាតោះដូច្នេះមុននឹងឯងបានសូមឲ្យក្រុមការងាររៀបចំប្រាប់ បាទអរគុណច្រើនឃើញថាឥឡូវនេះផ្លែឈើរបស់យើងបានកំពុងតែហោះហើរលើអាកាសត្រៀមចាំបេក្ខជនទៅចាប់យកហើយបាទ ចាតោះសូមជ័យបងតមកសិនបងត បាទ មក សូមជើញ ចាំ មិនទៅ ទទួល មិនក្រុមទឹកសត្វតាមថ្មីលើក មកផ្ដល់កម្លាំងចិត្ត មានទូនាទីចាំទទួលផ្លែ យាយ ឈើ នឹងតាំងពីមកពីអូស្ត្រាលីវិញដូចធំបើ យើងអង្គុយតែម្ដងបង នេះសូស៊ីសូ អង្គ ជី ុយតែស្រួលខ្លួនអីអង្គុយក៏បានឈរក៏បានស្រីចិត្តធ្វើមកចាំត្រង់ផ្លែឈើយកពីបងអូខ្សឹប ចង់និយាយថាកូនចៅប្រាប់មីល្ងង បាទ តែពួគេមានឲ្យទាញមិនទាញឥឡូវយើងទាញកូន បាទ ខ្សឹបដាក់មីក្រូនៅស្ទាយ ត្រឹម ចាស់ហើយណា មកបាត់ឡើងប៉ុណ្ណឹងម៉ែឡើងដល់កំពូលភ្នំស្រួចហ្នឹង តែវគ្គកូនចៅមកពាក់វាមានខ្សែពួរដល់ពេលវគ្គផ្សេងមានខ្សែពួរគេទៅថតមកទៀតគេទៅថតឃើញ អត់ថតឈប់ឈប់ថតឈប់ថត ថៃបងថៃថៃ ណែ មកជប់ថត ណែ គេ ឆែ ទៅពីហ្គេមទៀត អាឆែប បាយលេខកម្មវិធីហ្នឹងមើល តែពេលខ្លះ តែ ខ្ញុំស្រីភេទអ្នកឯងដាក់ខ្សែពួរឲ្យគ្នាឯងដាក់ខ្សែពួរឲ្យ វិញ្ញាសាមាន3 ចានិយាយថាខុសគ្នាបងតែតែខុស អត់ គ្នា ទេថតកុំកុំថតតន3 ណែ មក អាពាក្យកុំថតហ្នឹងលឺតាំងពីកម្មវិធីនេះបើកដំបូងតែនៅភ្លេចមុខ ខ្ញុំអត់គាត់ដែរនៅឡើយចេះពេលអ្នកឯងលេខខ្ញុំសុំអត់មើលសុកចិត្តចំណាយ8ដុល្លារតន អេមកយក3ដុល្លារទៅណា ទៅណាទៅណាលោកគ្រូ ហើយចង់ឲ្យដល់ណាដេកចសនៈអី ទៅយ៉ាប់អី មើលមើលមាត់គេផងស្អី8ដុល្លារគេដេកចាំ8ដុល្លារមែនហ៎ 3ម៉ោង8ដុល្លារ 3ម៉ោង6រៀលចិត្តតែខ្ញុំមក នេះ ណែអាគ្រឿនតែ4រៀលទេទាំងហាលឲ្យផ្លិត បង សួរចិត្តគេគេចង់បានអាប្រហែលម៉ោងខ្លួនឯងចង់បាន ខ្ញុំ អាប្រហែល ទៅញ៉ាំអីខ្ញុំទៅញ៉ាំអីណែឯងគេស្អីគេណែឯងមកទៅអូស្ត្រាលីហូបជើងណែឯងមើលគេខ្មែរ ណាមើលគេគាត់ចង់និយាយថាអូកូនគេទៅណា8ដុល្លារនេះ ទៅញ៉ាំអី ហ៎ នៅកុងទីននេះ ចាស់ចំណាស់ខ្ញុំក៏រករំដាប់កាយ5ដែរ អូយហើយណាស់ហើយណាស់ ទេយាយអើយស្ដាយបន្ទប់បើយាយមែន បងឈប់បងប្រាប់អី យកយាយទៅផ្កាយ5ស្ដាយបន្ទប់ គិតថាយកយើងទៅផ្កាយ5ហ្នឹងស្ដាយបន្ទប់មិនប្រុងយកយើងទៅបន្ទប់មួយឆាអី ពុកអលួយ មានពុកអលួយទេយើងគេចាប់ ស្រី ចំ ភេទអ អាខ្សែពួរ ត់មានខ្សែប្រុសមានខ្សែអានេះបាក់ខ្សែមកគេមែនទេគេនិយាយអាសានិយាយមានខ្សែមានខ្សែនេះបាត់មានខ្សែខ្សែពួរខ្សែពួរនេះមិនប្រកាសរបស់គេជឿឲ្យបងប្អូនដែរទៅភៀនគេថាល្បីមានខ្សែមានខ្សែឥឡូវមានខ្សែមែន ខ្សែខ្លាំងណាស់ ខ្សែខ្លាំង នៅ ហ្មង ស្ងៀម ធំបង នៅស្ងៀម ខ្សែលើគោក នឹងអង្គុយស្ងៀមអាក្បាលកលិត តើវាយទៀមខ្លួនឯងទៅ ហើយ យាយនេះតាំង បាត់អីបង ហើយ យាយនេះតាំងពីទៅស៊ីសុកឈាមនៅអូស្ត្រាលីមកវិញក្នុងកាចកាចវិញ ពូសុកសុក ជាងបាត់អីបងជាងបាត់អី បាត់ប៊ីសយ ប៊ីសយអូ អាបាត់ហ្នឹង បាយ អត់ទេអត់តាន់សយទេគាត់ គេទៅជួនតែចូលមកជាបាត់ហ្នឹងសយទាំងអស់ គាត់ថាប៊ីគាត់ថាប៊ីអត់តាន់សយទេ អេអត់អីទេ បាទ អឺជូលីណាមុនហ្នឹងគេអង្គុយសើចកណែងហ៎ ចាឥឡូវខ្ញុំសើចបែងវិញ ចាបង គេមួយពេលចេញច្រៀងដំបងបងស្មានគេមើលដៅដៃដែរ ចា ចុះឃើញដៃខាងនេះច្រៀងដៃសដល់ពេលដៃខាងលើគឺខ្មៅដល់ពេលពិនិត្យទៅអានឹងគ្នាពាក់ស្រោមដៃស្មាកូនកូននឹងកើតមកដៃដៅដៃមកយី តែគេ ខ្ញុំសួរតិចមើលកម្មវិធីនឹងការលេង លេងឥឡូវហ្នឹងបើឡៃបងឯងនិយាយកាត់ហ្នឹងអត់បានលេងសោះ កុំដាច់កប៉ិតឡើយ តោះមកត្រៀមខ្លួនរាល់ហើយបងតោ idea you to sing ចាប់ដើ ច្រៀងសិនចា ចាមើលមកបងតាមមើលមកអូនរាល់ថ្ងៃសំសែនសោកជ័យពីសីកូនចៅអ្នកណាស្រីស្រស់សំនឹងកំឡោះបងសង្ហាអូនលួចចោលកុំទុយនេត្រាអរ៉ារួយភ័យស្ងាត់ស្ងាត់បងតាមលួចមើលអូនដល់ផ្ទះតាមផ្លូវយប់ត្រូវគូខ្លាចណាស់ខ្លាចបាក់គេធ្វើបាបស្រីធានាកាលពីអូនកុំព្រួយណាថ្លៃបើស្នេហ៍មីមេកុំខ្លាចអីស្រដីស្នេហ៍ស្នងលួចសួរអ្នកនៅចិត្តខាងស្រីអូនឯងគេមិនចង់ហ៊ានប្រាប់បងថាអូនមាន ខូចស្នេហ៍ស្នងស្នេហ៍ស្នងអូនមានប្តីហើយពីសយពីសយប្រពន្ធគេតាមពិតស្រីមិនទំនេរនេះមានប្តីទៅហើយពីសយពីសយខ្លួនខ្ញុំបាយភ្នែកខ្ញុំមើលខុសអឺ ស្លេចបរោស្លេចបរោ តែក្រោស្រីធានាកាលពីអូនកុំព្រួយណាថ្លៃបើស្នេហ៍មីមេកុំខ្លាចអីស្រណៃស្នេហ៍ស្នងលួចខាង ស្រី ហេជួយច្រៀងទៅបាន អូនមានប្តីហើយ ដល់សមន្ទាបងនៅទីនេះ ពីសយពីសយប្រពន្ធគេតាមពិតស្រីមិនទំនេរប្តីទៅហើយពីសយពីសយខ្លួនខ្ញុំហើយតែខ្ញុំមើលខុសហើយមិនឡើយសយបែបនេះពីសយពីសយប្រពន្ធគេតាមពិតស្រីមិនទំនេរ មានប្តីទៅហើយ ពីសយពីសយខ្លួនខ្ញុំហើយតែខ្ញុំមើលខុសហើយមិនឡើយបែប ទៅ នេះ ទៀតទៀតបាច់ទាន់ច្រៀងឯងឡើងទៅដល់នឹងចាំច្រៀង អូយបែកសាច់អស់ហើយ ទៀតទៅទៀតទៅទៅទៀតទៀតជួយជួយអ្នក តែចិត្តខាងស្រី ដល់ថ្ងៃអូនមិនហ៊ានប្រាប់បងអូនមានប្តីហើយ ដៃហើយពីសយពីសយប្រពន្ធគេតាមពិតស្រីមិនទំនេរប្តីទៅហើយពីសយពីសយខ្លួនខ្ញុំ តាមពិតស្រីមិនទំនេរនាងមានប្តី មើលមើលឃើញគ្នាវិញតលៀន សយពីសយខ្លួនខ្ញុំហើយភ្នែកខ្ញុំ ទៅដល់ហើយបាទអូនសុយបាទអញចាក់អត់ជាបាក់ហ្នឹង ទេអត់សយឯងបានច្រើនដែរ អាខោអាគេមួយមើលឃើញគ្នាហាត់ទៅទៅបែបបានទៀងទៀងទៀងអាឡូ អូខេបែបានបែបានបែបាន មានមានខ្សែប៉ុណ្ណាយកមិនរួច បី ទេ ផ្លែទៀតដៃទៅទៀត ទៅ តអស់ផ្លែឈើហ្នឹងបានគេមួយជ្រើសរើស ចា បាយស៊ីផៃកូន តើយោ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 ទៀតទៀតទៀតសើអូយបោកខ្ទេចអស់ចាប់បោកខ្លួនយកតែទៀតទៀតយកអើបីចកោមហ្នឹងបើបីចកោមមកយកអត់ថតចាប់ទេ កូនឯងកុំកុំអាកុំអាកុំអាយកដៃបេះផ្លែឈើចាំទៅដល់លើហ្នឹងសាំយកដៃបេះតែកូនឯងទាញទៅវារបូតដៃកូនឯងធ្លាក់មកវិញហើយយល់ទេ មានខ្សែយកមិនរួចទៀត តែធ្វើម្ដងទៀតធ្វើម្ដងទៀតគេហាត់ប្រានឡើងដល់លើកំពូលភ្នំសួរចអត់បញ្ហាផងភ្លេងមិនដែរ អញភ្លេងមិនដែរ មិនដែរភ្លេង គេទៅជួយអារម្មណ៍តើ ទាញកូនឯងកុំអា អត់មានមកធ្វើយំនិយាយស្រែកទួញទេណា ទៅដល់លើហ្នឹងចាំ នេះត្រូវការសមាធិហាមភ្លេងមកលេង អឺទៅកូនលឿន ទៀតទៀតទៀតបងទៀត ទៅទាញទៅវាមិនបាក់អានោះទេវាមិនបាក់ទេកូន នេះបាទ ហើយទៅឲ្យទៀងអាបាត់ស បង យ ឯង អូខេតោះឲ្យឱកាសម្ដងឡើងចុងក្រោយបើយក3ផ្លែនឹងបានចាខ្ញុំគិតថាបងគេមួយនៅសម្រាប់ចិត្តយកបងហើយ ហ្នឹងហើយគេមួយមើលណែគ្នា แล้วដល់ការលើចុងក្រោយ ឥឡូវគ្នាឈាមដែរបានហើយ អូខេតោះបានហើយតោះតោះតោះ អូខេគ្នារបៀបថាអស់កម្លាំងធំហ្នឹងហើយទឹកទ្រោមហើយបាទ មានខ្សែយកមិនរួចទៀត អូខេអរគុណសាទរវ៉ាវធ្វើបានល្អមែនតើមកវាយ ចូលវិញចូលវិញ ចាត់មីក្រូ ចុះ ឡើងមក មកកូនចុះមកចុះមក ចាចុះមកចុះមក មកចុះមក តោងតោងតោង គេមួយឃើញហើយគ្នាធ្វើបានច្រើនណា បងយ៉ារោ បាន ធ្វើ ច្រើន មក ណាគ្នាវេទនាណា មែនតាអង្គុយបងអង្គុយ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  បើកូនចៅពាក់មីឡើងទៅដល់ពាក់កណ្ដាលដល់ផងណា អូខេ ចាអ្នកម្ដាយខ្ញុំអត់មានខ្សែ បងតបផ្លែឈើគាត់បែបបានមកជួយបញ្ចុកគាត់ទេ បញ្ចុកស្អីសកែលសកែលជើង មកដល់មកហើយគាត់ថាវិញ្ញាសានេះពិបាកឬក៏ស្រួលសម្រាប់បង និយាយទៅបើនិយាយពីពិបាកអត់ពិបាកខ្លាំងតែស្រួលក៏អត់ស្រួលដែរដោយសារតែយើងជួប ពិបាកផងស្រួលផង បាទ តើលឺស្រែកចឹងមិញ ស្រែកបើជាប់ជ្រៀងឯហ្នឹងស្រែកមិន អូ និយាយទៅគាត់ថាអញ្ចេះបងពាំងមីគាត់ថាមានខ្សែតែពិតមានខ្សែពួនហ្នឹងក៏អត់ស្រួលដែរណាបង តែចាំទៅគេអត់ខ្សែមកចៅ អត់ខ្សែផងខ្លួនហ្នឹង ខ្សែហ្នឹង គេអត់ខ្សែមកចៅនេះ អត់ខ្សែបានឡើងអត់រួចហ្នឹង តែ Mr. White មិញបោកប្រហែលដងតើប្អូនរបស់ Mr. White ហួលយ៉ាងណាដែរបាទ អត់អីទេអត់អីទេយើងមានប្រាប់ការពី អូ អូ រឿងអ្នកណាបូលីកូនឯងបាច់ខ្វល់ទេចាំនិយាយថាយើងណា បូលីទៀត បានខ្លាចទៅដាក់កញ្ចក់ ជ័យពាក់កណ្ដាលហើយ បាទ ពេលដែលយើងជោគជ័យចង់បញ្ចប់មានតែបាច់គេមួយឯងដែលអ្នកយកកូនឯង គេមើលមិនចាស់ឃើញសមត្ថភាពរបស់គាត់ហើយ ណាកូនឃើញទេ អូខេ ប៉កែបងប៉កែ ហើយហើយហើយ ធំផង អាវិញ្ញាសាក្រោយនេះគេដាក់ឲ្យកូនឯងឡើងចឹងទៀតតែបើកូនឯងយកកូនម៉ែនេះកូនឯងគឺគេឲ្យឡើងទេ អូខេអរគុណបងតតដល់វគ្គប្រម៉ូទអូខេ បងប្រៃក្រុងប្រៃសាហាវ អរគុណបងវាយអាចស្រួលអីយ៉ាបាត់បានសូមអញ្ជើញបេក្ខនារីចុងក្រោយចាជំរាបក្រុមបងសម្បត្តិ ដល់ដូចកើតដូចកើតមកក្រោយគេមកចំហៀនរហូត កុំអភ័យកុំ ស្លកកក្បាលផ្សិត កញ្ញាលក្ខណៈឃើញជូលីណានិងបងវាយគាត់លេងហើយគាត់ថាយ៉ាងណាដែរសម្រាប់ខ្លួនឯង អូខ្ញុំគិតថាដូចជាអត់ស្រួលទេ អត់ស្រួលទេ ចា ចាអញ្ចឹងចង់បោះបង់ការប្រកួតអត់ អត់ទេតែខ្ញុំចង់សួរក្រុមការងារថា ផ្ទះបងលក់សាប៊ូឯងមិនប្រឹងចាក់ម្លឹងម្លឹងមកអត់ទេសញ្ញាសួរលត់វិញ លក្ខណៈងាកក្រោយមើលងាកក្រោយមើលឃើញគេនេះ អូណានេះគេលេងហើយហើយ អាស្តាយនឹងគេលេងហើយ លេងហើយ វិញតោះតោះទៅអីទៅអីទៅ មេធីមខ្ញុំធ្វើកខុសដែរ ក៏ដូចកើតដូចកើតមកក្រោយគេមកចំហៀនរហូត កបាភ័យក៏កបាអព្រោះថាអត់ដឹងថាតើវិញ្ញាសាសម្រាប់កញ្ញាលក្ខណៈនៅក្នុងវគ្គទី3នេះគឺជាវិញ្ញាសាអ្វីឡើយមុននឹងជ្រើសរើសមុននឹងបង្ហាញជួបវិញ្ញាសាសូមអនុញ្ញាតអរគុណដល់អ្នកនាំមកជូនជាពិសេសផ្ដាច់មុខដល់ អរគុណមិនមកឲ្យយល់ទេសូមអញ្ជើញ Mr. ឈើហប់ឡើងមកលើវេទិកា មិនមានវិញ្ញាសាឲ្យរើសទេព្រោះនៅសល់តែមួយចុងក្រោយនោះគឺវិញ្ញាសាលេខ3 មិនមេក្រុមមកកាច់មែន វិញ្ញាសាលេខ3សម្រាប់កញ្ញាលក្ខណៈគឺឡើងទៅយកផ្លែឈើដែលនៅខាងលើមកបញ្ចុកមេក្រុមតាមដែលមេក្រុមចង់ញ៉ាំ អូ វាបានស្ដាប់ទេ ចា យកផ្លែឈើនៅខាងលើមកបញ្ចុកមេក្រុមមេក្រុមចាំហូបឲ្យអស់ អើចាំហើយមានអីទៀតទេ អើយកអីយកទៅចាប់ចាប់ បងអើយអធិស្ឋាន ហ៎ គាត់ពីត្បាល់ដំបងខ្ញុំរៀងរៀងមាក់ងាយបងឯងបន្តិចណាតែឥឡូវនេះខ្ញុំសម្លាប់បងឯងចំចំហើយព្រោះផ្លែឈើហ្នឹងដឹងតែសាប៊ូពេញហើយ បងសបាន ទ្រាំហ៎បង ក្នុងមួយជីវិតបងបងក្នុងមួយជីវិតបងបងចូលចិត្តញ៉ាំអីជាងគេ វាសាកែបិចបាមហើយយើងមិនងាប់នេះលុបអានេះកែបិចទៀត ខ្សែទៀតហ៎ ខ្សែទៀត មកចាប់ចាប់ទៅទៅ ខ្ញុំសួរថាបងឯងចូលចិត្តញ៉ាំផ្លែអីជាងគេផ្លែឈើទាំងអស់ ហើយជើងអស់ ចា អឺ បើខ្ញុំញ៉ាំអីខ្ញុំប្រាប់ក្រុមបងឯងឲ្យដាក់អាហ្នឹងឲ្យបងឯងញ៉ាំ ចម្ពូ ចម្ពូ ពូ ទៀត បងចូលចិត្តរៀង ស្បកត្រេនទេ ភីងភីង ភេងភេងអីទៀតចូលចិត្តថាចូលចិត្តញ៉ាំអឺស្អីគេអឺព្រីងមែនទេ អុយម៉ួយ អុយមួយ បាទ អុយមកក៏បានអុយមកក៏បាន អាទៀត ឥឡូវចេះមកលើកទឹកចិត្តកូនក្រុមឲ្យកូនក្រុមមានសង្ឃឹមក្នុងជីវិតក្នុងការលេងឲ្យបានឈ្នះតិចមើលគឺអត់សង្ឃឹមដល់មេក្រុម ចាឥឡូវសួរថាចង់ញ៉ាំផ្លែប្រាប់ឲ្យគេចង់យកមកដាក់ឥឡូវនេះផ្លែអីខ្លះរាប់មើល មកคนល្មុតស្ដាខ្វាត់ឯណា អើមកខិតមកសេដាណា វិញហ៎មិនចឹង ឡ អូនផ្អើលខ្ញុំ ដៃឯងប៉ាលំដែរអត់ទេ ជឿ អូខេដោយសារតែបង ដៃ សបិន ដៃដៃ ដោយសារតែបងសបិនស្នើសុំផ្លែមកខុតល្មុតសេដាដូច្នេះសូមអនុញ្ញាតសម្រាប់3ម៉ោងឲ្យក្រុមការងារគាត់ទៅផ្សារដើម្បីទិញផ្លែឈើនេះមកសិនសូមអញ្ជើញចា ចាំមើលដៃចាំមើលមិញ តោះចង់ប្រាប់ ផ្អើលខ្ញុំហើយមើល មើលគេតថតចាប់ផង អអតតតត3 2 1ត មិញគាត់ប៉ះតិចផ្អើល ផ្អើល ប៉ាល់អូ មកលេងផ្អើល អញអ្នកត្រួសត្រាយផ្លូវឲ្យទេ មែនទេមិញអត់ដឹងខ្លួនរៀងមកបែបបែបបញ្ញាក់បញ្ញាក់ ដោយសារមិញហ្នឹង យប៉ែនឹងមុននឹងព្រលឹង ស្មានអាសត្វទេ យប៉ែនឹងមុននឹងព្រលឹងអត់តចូលរូបអត់ដឹងខ្លួន អូខេដោយសារតែមានការស្នើសុំពីបងសុបិនគឺគាត់ចង់ញ៉ាំផ្លែល្មុតមកខុតសេដាដូច្នេះសូមអនុញ្ញាតឲ្យក្រុមការងារទៅផ្សារទិញមួយយកមកសិនចាសូមអញ្ជើញ បាទគាត់ឡើងទិញផ្លែដល់នៅបាទគេបត់គេដែរ ហើយ ប្រាំតតគ្នាផងខ្ញុំនៅ single ទេ យ៉ា អូខេអឺបងសុបិនមុននឹងស្នើសុំឲ្យគេមកខុតល្មុតសេដាហ៎មែនទេ បាទ ដោយសារតែទិញអត់តនេះអញ្ចឹងបងញ៉ាំអាផ្លែប៉ោមទីពាំងបញ្ជូរដែលយើងលេងវគ្គមុនណាតែក្រុមការងារលេងទឹកហើយអត់អីទេបងយើងអាចញ៉ាំបានធម្មតាណាចាមានសេរីមានតាពាំងបញ្ជូរមានផ្លែប៉ោមគឺចង់ជួយចកំអូស្អាតទុកសម្រាប់បងហើយ និយាយទៅមុខសុបិននេះมันអាចស៊ីជាមួយតំពាំងបាយជូរមកខុតល្មុតសេដាទេមុខគាត់ស៊ីតែផ្លែខ្វិតតែមុខគាត់ និយាយទៅបើសិនជាអាចរើសបានជាតិក្រោយខ្ញុំមិនសុំអត់សុំកើតលើផែនដីណា កើតទៅណា នៅនោះនៅអេលៀននោះ អាចាញ់ឃើញឈ្មោះ បងទី ទៅ 1នៅសល់តែបេក្ខនារីមួយរូបទៀតទេនឹងដល់ពេលវេលាដែលត្រូវសម្រេចចិត្តហើយ ចា សូមយកចិត្តទុកដាក់យ៉ាអូអូសុំសុំអីគេបងសុំអី មើលអស់ហើយ អូពីវគ្គមិញអត់បានមើល នៅ អូគេកាន់សបោខ្ជូតដែរ អើគេមួយហើយបាច់ចាំយកណា តោះផ្ដាំតតគ្នាផងខ្ញុំមានសង្សារទេ ចា ការផ្ដាំនេះគឺផ្ដាំមុនពេលដែលលេង ចា លេងហើយ លេងហើយ លេងឲ្យលេងបានផ្ដាំហើយព្រោះតែបាត់ហើយ ប្រាប់ណាដល់ តោះសូមលេងឡើងតែម្ដងស្រួលអីយ៉ាបាត់នៅទីទួលសុវត្ថិភាពយើងឲ្យហើយយើង មេ ចាប់ ក្រុមនេះ លេងតែម្ដង ជួយច្បល់ដល់ស្ងៀមអញ្ចឹងណាមេក្រុម នេះក្រោយខ្លាំង ណាបាត់ហើយយ៉ាណែ មកអូអូ មកចង់ហូបអីទៅប្រាប់គេគេយកឲ្យនោះ ចូលនេះម្ដង អូខេបងអូខ្ញុំពងឯកានេះ អេបងឯងនៅហ្នឹង ពីរនាក់ កញ្ញា មួយច្រាប់ បងឯងនៅឈើបីឡើយមិនដល់ ប្រាប់គេថាយកផ្លែឈើមួយណា បាយ ចុះអត់ស្រែសិនទេ ស្រែកឡើយ ហើយ អូបងឯងចាំស្រែកហើយចាំដើមមកមែន អឺ ណែណែអេ ចាំ មកនេះកុំនៅចិត្តគេ តើនៅនៅបងអត់គ្នានៅតិចបង ចិត្តមួយ អេដឹងមុខដឹងមកគាត់ផងហ៎ថ្ងៃទៅហ្នឹងហ៎អាឈូ នៅនេះចិត្តបងអូនណា ចិត្តប្អូនទៀត អេចិត្តប្អូន ចិត្តអូន អេប្អូនពីកានមើលមុខមាត់ផងវាអត់ បី ស៊ី អញ បងប្អូន អញមិនបានមានឱកាសធ្វើប្តីគាត់ក៏បានធ្វើមកជះការពីគាត់ទេ បាទហើយចង់ហូបអីឥឡូវចង់ហូបម្ហូបnữaមកហូបតែ តោះបងសុបិនឃ្លានហើយដូច្នេះគណៈកម្មការសុបិន I dare you to sing ជើញបងបងចង់ញ៉ាំអី ចង់ហូបផ្លែប៉ោម អតោះសូមជើញ ឯណាផ្លែ ឡើងហ៎ តាមមក តាមតតគ្នាផង កែវនោះខំបាទ ចូលមកចូលមកបងឯងប្រឹងប្រឹងហើយយ៉ាងគូក្រោយនេះ ទៀតទៀតទៀត ចូលណាឡើងឡើងឡើង អត់ទេខ្លាចដួលគេឈឺខ្លួនអត់ទេលឹកទៅអត់ទៅអុកគូតទេអត់តែលឹកទៅដួលខ្លួនពីណាបងជឿបង គេពាក់តង់ ឥឡូវ ហ្នឹង ឥឡូវទៅជួយបងសិនទៅជួយបងសិន យកបានទេ យកបានទេយកបានទេអស់ចោលហើយ អត់លឹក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  ទៀតទៀតទៀត វា ជួយបង ខ្លាចគ្នាលេចខោ ជាងផងជាងផងចាប់នៅបាត់ បានហើយ ចាប់ចាប់ហើយបាត់ចាប់ហើយ ចា ឡើងឡើងផុតឡើងឲ្យផុតយកទៅពេលមកជួយមកទៀត យើងឲ្យឡើងចុងក្រោយ យ៉ាក់ដៃ បាទ យ៉ាក់ដៃ យ៉ាយ៉ាដៃអូន យ៉ាយ៉ាដៃមិនប្រឹងពេកទេមិនប្រឹងពេកទេគេដឹងអត់យកខ្លួនឯង ឡើងយកវាមកជួយ អាចោលកើតទេ ទៀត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 ចិត្តហើយបងចិត្តហើយ មិនទេ ចិត្តហើយចិត្តហើយ មិញ យកបានយកបាន បាបគេ មេក្រុមជួយមកមេក្រុមនេះ បងមិនអត់មានជួយរុញគ្នា បាច់ សោះ ទេមេក្រុមយក កុំយកអីហ្នឹង ឲ្យអង្គុយរុញហើយខ្ញុំដៃណាដល់ តោផ្លេចតែដៃបាយខ្លី វាចោលមកកូនចោលមកចោលមក អូដាក់ខ្សែពួរកុំដាក់ខ្សែពួរកណ្ដាលចឹង ហើយកូនឯងដាក់ខ្សែពួរកណ្ដាលរុំខ្លោចទៅខ្លោច កុំកុំកុំអូខេ អូអាចឈាមហ្នឹង OK OK អូចឹងក៏បានដែរ OK អត់អី OK អរគុណច្រើន អញ្ចឹងឆ្លប់ឈាមអីឈាមអីឈាមខ្សែ តោះបងលក្ខណៈអាចចេញមកបាន គេថាគ្នាប្រឹងច្រៀងណាមាញ់ អត់យ៉ាដួលយ៉ាដួលយ៉ាដួល បាទ បាន យ៉ាដួល មួយដែរ យ៉ាដួលយ៉ាដួល តែបានកូនក្រុមបកាយមេក្រុមមិនបាច់និយាយទេ អូមេក្រុមសរោប៉ា ងានខ្ញុំក៏បកកែដែរស៊ីប៉មនឹងសាប៊ូអត់ដឹងសោះ តោះមកមកនេះបង បាទធ្លាប់ច្រៀងចឹងពីមុនមកក្នុងជីវិតលក្ខណៈ មិនដែរបងលក្ខណៈ អត់ទេមកជីវិតនេះជួបតែម្ដងទេ ជួបតែម្ដងហើយចង់ជួបទៀតអត់ អេ អូយម៉ែល្អអាចចង់ក្រោយទេតានេះ អេបៀតបៀតគេឯង ចុងក្រោយស្អី ចា កូនឯងមានក្លុប លុបបង មាន មាត់មកទៀតទាំងដុំ ធំក្លិន មានធំក្លិនឈាមខ្លួនឯងពេលដែលកូនឯងប្រឹងទាញហ្នឹងមេក្រុមកូនឯងហ្នឹងយកអាខ្សែពួរហ្នឹងរូតទេ សាហាវមកបើជប់ជប់ច្រើនរឿង ហើយមីកូនហ្នឹងធ្លាក់មកខ្សែពួរហ្នឹងរូតពីលើហ្នឹងទៀត ខ្ញុំអង្គុយនឹងខ្ញុំចេះឆ្កល់ចាស់ណារោលឆ្កែណា លើយ លើយណាខ្ញុំខ្លាចខ្សែហ្នឹងតាក់ជើងអញ្ចឹងខ្ញុំលើកឲ្យផុតទៅ ហើយចុះចាក់បាច់យករូតចាក់ ចង់គ្នាឡើងមិនរូតទៅចឹងដល់កលែងវិញមិនដាក់កលៀវ ហើយ ជើង សម័យខ្លួនមិនដែរពេលដែលចោះមកវិញរូបចឹង ដល់ឯងចាំមើលទៅមើលចង់បំខ្មៅជាងមុន បងតោអត់ទេបងសុបមិនគាត់ធ្វើចឹងក៏មិនមានម្ដងចង់រូតបងលក្ខណៈទេគាត់ចង់រូតបងឯង រូត គាត់ធ្វើបងឯងសៀកខ្លីចង់រូតបងឯងរូតបងឯង រូតយាយនេះឈ្នាមស្បៃទៅត្រីងាប់ហើយ មេក្រុមដូចឡប់ចឹង អារម្មណ៍កណាដែរកណាដែលបានចុះមកវិញបែបនេះបាទចុះពីខាងលើមកបែបអញ្ចឹងណា អូយសបាយ បាយខ្លាំងណាស់ និយាយថាសួរពុតពុតនេះថាសួរខំឯងរកបានលោក ការសង្កេតឃើញរបស់ខ្ញុំគឺវិញ្ញាសាអ្នកទាំង3គឺពិបាកដូចគ្នាគ្មានអ្នកណាស្រួលជាងអ្នកណាទេដល់ពេលវេលាដែលអនុញ្ញាតឲ្យគណៈកម្មការទាំង3ក្រុមប្រមូលកងក្រុមតាក់ទាញចំណាប់អារម្មណ៍ដល់គណៈពិសេសរបស់យើងដើម្បីធ្វើឲ្យគាត់ជ្រើសរើសថាតើបេក្ខជនបេក្ខនារីរូបណានឹងបន្តដំណើរជាមួយគាត់ទៅវគ្គចុងក្រោយតែសូមរំលឹកថាអ្នកដែលត្រូវបានកញ្ញាប៉ាគីមួយជ្រើសរើសគណៈកម្មការដែលជាមេក្រុមរបស់គាត់នឹងរួចខ្លួនពីការពិន័យតោះសូមចាប់ផ្ដើមពេលបងភេមី បាទកូនក្រុមនៅមកលេងមួយយើង តោះបងភេមីមានអីនិយាយពីកូនក្រុម ដើម្បីបកាយលេងមួយយើងមេក្រុមរួចខ្លួន ចា អាមួយបងចូលកម្មវិធីនេះ នោះសើអាមួយ ចាបង នេះសឹកស្លាវ 100សូហើយអូនបងមិនដែលមានតារាកិត្តិយសណាយកបងទេដោយសារមានសម្ពាធពីមនុស្សមួយចំនួនដែលមិនមែនជាមនុស្សប្រុសពិត យ៉ា សង្ឃឹមថាថ្ងៃនេះបងស្គាល់រសជាតិឈ្នះគឺក្រោមដៃអាមួយ អាយ៉ា អូមិនទៀតបងមិនទៀត បើសិនជាឯងឲ្យបងឈ្នះមែនណាណា ស្ញែប្លង់ដីឲ្យ ទោះបីតែដង្ហើមបងក៏បងអាចខ្ចីដកមួយជីវិតដែរ អូមានន័យខ្លាំងណាស់ បាទ មានន័យខ្លាំងណាស់ អូនឯងឈឺបងសង្កេតបងរចាក់ឈាម បាទ ឈឺគេតាសាយបចាក់ឈាម សំបីថាបើសិនថានាឡិកាឯងអស់ថ្មណាបើគេអាចយកបេះដូងបងទៅដាក់ជំនួសនាឡិកាឯងបានបងសង្កេតរស់អត់បេះដូង អូយប្រូនេះខ្ញុំឃើញនៅក្នុងរឿងហុងកុងอ่ะ រស់អត់បេះដូងមានមនុស្សជ័រទេ ណាសង្កេតជួចា តែបេះដូង សង្កេតឲ្យខ្ញុំងាប់ឲ្យនាឡិកាមួយដើរមិនដែរល្អលេងទេ ខ្លាំងខ្លាំង សម្ដីនេះគ្រាន់តែចេញមកពោពេញទៅដោយសម្ដែងបាត់ហើយគេមិនទៅយកទេ អរគុណសម្រាប់ការឃោសនាអក្សររបស់បងពាក់មីង ឃោសនា អាមួយយល់ទេមួយ យើងមក នេះមួយនួយ នួយ បាទ អូខេតោះបន្តកងក្រុម តាមពិតទៅបងតគឺការប្រម៉ូទបងបងជាមួយនឹងកូនក្រុមបងបងហ្នឹងគឺតាំងពីវគ្គទី1មកម្លេះ ព្រោះបងលុយប្រម៉ូទច្រើនដងហើយ អញ្ចឹងគឺអូនយល់ជ្រាបហើយអូនចាំតែញ៉ាំប៊ីយ៉ាជាមួយបង ចេះវិញ ចាំគេស្បិតជាមួយបង ហ្នឹង ញ៉ាំនៅណា ចា ញ៉ាំនៅណា ញ៉ាំនៅផ្ទះបងបងស្លកកោដាក់អូនឯងញ៉ាំ អេស្លកកខ្លាំងជាមួយគេស្បិតទៀត ស្លកកោក្បាលផ្សិត អូខេ តោះ តោះបង មេ សុបិន ក្រុម អូនឯងហៅមេខុសអូន មេក្រុម សំភ្លេងសំភ្លេងត្រូវសំភ្លេងត្រូវ ភ្លេងហែអី ភ្លេងត្រូវ intro ទៀតលយមែនមែនទូទូអូ បាទ ដោយពុកម៉ែបងប្អូនបានទស្សនាបាញ់មិញចឹងកូនក្រុមរបស់ខ្ញុំគឺជាបេក្ខនារីដែលពោពេញទៅដោយភាពច្បាស់លាស់បាទតែប៉ុណ្ណោះ អេចាប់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 បើ បងឯងទៅចិត្តឲ្យបងប៉ែនចម្រុង ឥឡូវចេះបើឯងចឹងអញអង្គុយយ៉ាំសើចមកតែអត់សើចគប់ឯងហ្មងបាទបាទ បាហ៊ីបាហ៊ី បាទ អង្គត្រូវបងទេបងតា1 2 3 បាទ អាចាញ់ឆ្ងាយមកគប់ត្រូវស្បិនមកគប់ត្រូវឯងនេះវិញអាមួយគ្នាចាំ ត្រូវត្រូវ intro intro បងតាទឹង ត្រូវឯងម៉ានដងទៀតហ่า កំង ស្វាគមន៍មកកាន់កម្មវិធី Game ដ៏អស្ចារ្យបាទឥឡូវនេះពុកម៉ែបងប្អូនបានទស្សនារួចហើយជាមួយនឹងបេក្ខនារីបាទដែលគឺជាកូនក្រុមរបស់ខ្ញុំនេះឥឡូវនេះបងប្អូនស្រីមួយនឹងធ្វើការឲ្យបន្ទូឲ្យនឹងយកបងប្អូនស្រីរបស់ខ្ញុំគឺសុចភេលីភីបាទ ចាប់ដល់បងចាប់ដល់ មកយាយស្បែកជើងកាលគប់ ចឹងបាទវិស័យលោកសបុតស្រុកខ្មែរធ្លាក់ចុះគេមកមើលអត់មានអីមើលហ្នឹង អូខេអរគុណសម្រាប់ការប្រមូលពីកូនក្រុមរបស់គណៈកម្មការកិត្តិយសទាំង3រូប អាណានិយាយចេញ បងគីមួយ យើងទុក សូមរំលឹកជូនថាកញ្ញាលក្ខណៈគឺជាកូនក្រុមរបស់បងសុបិនបើសិនជាបងជ្រើសយកគាត់បងសុបិននឹងរួចខ្លួនពីការពិន័យ បាទ Mr. Y គឺជាកូនក្រុមរបស់បងតោបើបងជ្រើសយកគាត់បងតោនឹងរួចខ្លួនពីការពិន័យដូចគ្នាចុងក្រោយគឺកញ្ញាអ៊ិតជូលីណាជាកូនក្រុមរបស់បងពាក់មីបើបងជ្រើសយកគាត់នឹងបំបែកប្រវត្តិសាស្ត្របងពាក់មីនឹងឈ្នះនៅក្នុងឈ្នះជាលើកទី1នៅក្នុងកម្មវិធី Idea You to Sing អាមួយ សូមចាប់ផ្ដើមសម្រេចចិត្ត នៅសប្តាហ៍ថ្មីដើម្បីជាភាពយុត្តិធម៌យកមានការបញ្ចុះបញ្ចូលទេការសម្រេចចិត្តលើកជាមួយតែម្នាក់តែប៉ុណ្ណោះ ចា មុននឹងអូនហាមាត់អូនត្រូវថ្លឹងពីខួរ អឺបងឥឡូវចេះបងអឺដោយសារអីបងបងបងអាចនឹងຕົកពេលឱកាសខ្ញុំនិយាយបកស្រាយ ຕົកគ្នាមក គ្នាសុំនិយាយឥឡូវគ្នាសុំនិយាយ មកនិយាយ គ្នានិយាយ យួរ តែ គ្នាហ៊ាននិយាយ យាយអូនយាយ តាចា ពិធីករតែប្រែមថាលោកខ្លះលោកខ្លះថាលោកអត់ចោះឥឡូវ និយាយមកនិយាយមក ចាអឺសម្រាប់ខ្ញុំខ្ញុំអឺបើនិយាយពីខ្ញុំពេញចិត្តណាគឺខ្ញុំពេញចិត្តបងពាក់មី អូ អត់តសម្រាប់ចិត្តទេបងដោយសារអី មែ គាត់តែ ន ពេញចិត្តសិន អញសុខចិត្តដោះដោះបេះដូងអញទៅដាក់នីលកាឲ្យគេខំមែន ដោយសារចង់បំបាយប្រវត្តិសាស្ត្របងពាក់មីពាក់មីឈ្នះម្ដង អូ តែបើសម្រាប់កូនក្រុមគឺថាអឺប្អូនបានខំប្រឹងដូចគ្នាចាប៉ុន្តែឥឡូវកុំតនអាសុំតបទៅបងតម្ដង មួយមួយមួយ អូខេ អើយតម្លាក់លេខមកបងបាញ់កាត់ពី អាមួយ នៅសុំបាត់ មុនអូនសម្រាប់ចិត្តបងនិយាយមកទៀត ខ្ញុំតម្លាក់ឲ្យបង5រៀលវិញស្អើលេខបងមកបង5រៀលវិញ គាត់ឲ្យយ៉ាងវិញ ណា អូនណា ចាបង អូនសុំនិយាយមកទៀត ចា បើសិនតែផ្ទះអូនដាច់ទឹក ទៀត បន្ទប់ទឹកអូនដាច់ទឹកអត់មានទឹកហើយទឹកភ្នែកបងអាចចាក់ប្រគុណនឹងបានបងស្គត់យំយកទឹកភ្នែកបងទៅចាក់ប្រគុណ ដាច់ទឹកស្អីគេដល់ខែបងទឹកគេបងទឹកគេអត់អត់លុយបង ដាច់ ទឹកទេ រួម អឺងាយដាច់ទេ តោះ យំ មួយត យកទឹកចាក់ប្រគុណ សម្រាប់អឺសម្រាប់បងក៏ស្រឡាញ់ចា បងតក៏ស្រឡាញ់ ហើយដោយសារបងស្រីដូចគ្នាខ្ញុំក៏ណិតបងដូចគ្នា ហ្នឹងហើយ ពីព្រោះថាបើសិនជាឲ្យបងចាញ់ គេធ្វើបាបបង បងលេង មី ដែរ ទៀតណាមីអើយបងទៀតណា ដល់ ហើយសម្រាប់ មើលទៅទៅទៅបើនិយាយតែជួយចាំគេលៀបចៅដល់ អើយជ្រាមទៅ អង្គុយនឹងដល់ទៅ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  ខ្ញុំពីណៃបងអឺ មកទៅបាច់លេងបាច់អីទេតោះ អឺ អឺមួយទៀតសម្រាប់បង ហេ សម្រាប់សមត្ថភាពរបស់កូនក្រុមបងសុបិនខ្លាំងតែអត់ម្យ៉ាងបងសុបិនអត់ចេះនិយាយ អឺឲ្យយក ឲ្យខ្ញុំពេញ បងសទៀតទៀតចាប់ហើយបងប្អូនទស្សនាកម្មវិធីរបស់យើងបានដឹងហើយថាសប្តាហ៍ខ្ញុំគឺមាននឹងអី អឺ អើយ ឥឡូវខ្ញុំសូមសម្រេចចិត្ត បាននិយាយទៅតាំងពីពីកូនចៅបងក៏ខ្លាំងមេក្រុមក៏ខ្លាំង ចាមួយមួយ ចា អន បង ឯងមិនបាច់ស្រឡាញ់បងក៏បានដែរប៉ុន្តែអនឯងត្រូវចាំថាមនុស្សបងមិនសំខាន់ទេតែគាត់គឺគាត់ខំណាស់ ចាអូខេបងចាខ្ញុំសូមសម្រេចចិត្តចា សម្រាប់អីមួយ អឺខ្ញុំចង់សុំតទៅកាន់បងតដែរ ហា សម្រាប់ខ្ញុំអឺខ្ញុំឃើញថាកូនក្រុមបងពាក់មីក៏ខ្លាំងចាកូនក្រុមបងសុបិនក៏ខ្លាំងដូចគ្នា អឺ ចឹងសុំតបងសុំតបងត អឺ ខ្ញុំសូមសម្រេចចិត្តយក យក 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 ណាគេទៅ យក បងប្អូនទូទាំងគ្នាបងប្អូន យករ ោនេះធ្លាប់ឆ្លងកាត់ហើយអូន យក វ៉ាវ យ រន្ធត់រំភើប យក សុំតបងតបងតអាចទៅបន្តជាមួយខ្ញុំបាន ចា អត់ទេអត់ទេអឺអឺអឺកូនក្រុមបងសុបិនខ្លាំងប៉ុន្តែខ្ញុំគិតថាបើសិនជាខ្ញុំយកបងប្រុសអាចនឹងមានកម្លាំងដើម្បីបន្តមួយខ្ញុំទៅ ត្រូវហើយសំខាន់ អបអរសាទរបងតរួចផុតពីការពិន័យនៅក្នុងសប្តាហ៍នេះ បងមីមានប្រទេសយោបល់យ៉ាងណាដែរឬក៏អត់ចង់និយាយសោះហ្មងបាទតើពីឃើញដាទឹកសពហើយបាទ អត់ទេមិនខ្ញុំក៏សំដែងខ្ញុំមិនបាននិយាយអី អត់ទេនេះស្ទាយអធិតាខ្ញុំដឹងគាត់គាត់ណាទៅ ខ្សឹបគាត់ធ្វើ ធ្វើចិត្តទេអត់មានមាត់ទេ ធ្វើហ្នឹង ចាអត់មានមាត់ទេអត់មាននិយាយទេ អើបងចាប់តាមបេះដូងខ្ញុំ ចា បេះដូងបាទ ចិត្តគេមួយខ្លួនឯងទេ មែន ដល់សាក់ហើយទៅពីណៃ តោះ បាទ ដូច្នេះដោយសារតែបងផាមីរៀងចង់ពីណៃហើយសូមស្វាគមន៍ជាមួយនឹងវគ្គពីណៃ ចូលហើយ ទូចូលទូត យូសើយូសើ អូអើយបង បងបានឃើញហើយ ចា អ្នកដែលនៅពីនៃចាំផ្លែតសិនចង់ឲ្យអ្នកដែលបានឈ្នះកំពុងតែសើសឹកជាមួយនឹងម្ហូបអាហារយ៉ាងទៅឆ្ងាញ់ ចាតោះ ម្ហូបអាហារនេះគឺថាអភិជនខ្លាំងមែនតើ មានអីនឹងមានអី សុំតដាក់ម្ហូបឲ្យខ្ញុំញ៉ាំឬក៏ដាក់អាប៉ោងឲ្យលេង ដាក់ម្ហូបបងគេក៏អាហារឲ្យឲ្យមានអនាម័យចាតោះឥឡូវសូមចេញបើកមើលតែម្ដង អញ្ចឹងមុននឹងបើកម្ហូបនេះតើតែយើងក្លុកទឹកបែបប៉ោង អូបងក្លុកអស់លីហើយមួយពីរបី ចាញ់ហើយចាញ់ហើយមួយមួយ អូបងបងសតទៅកាន់បងតហ្នឹងចា Mr. Y សូមចេញញ៉ាំបងចាបងវ៉ាញ៉ាំមកច្រើនច្រើនបើកន្លងទុកលេងបន្តទៀតជាមួយកញ្ញាប៉ាគីមួយណាចាបងមួយចង់ញ៉ាំជាមួយគាត់ក៏បានមិនញ៉ាំក៏បាន ខ្ញុំសុំស្បែកចេញមកយើងជល់គ្នាជាមួយយើងអ្នកឈ្នះ ហើយចុះតោះបងយ៉ារ៉ូ សើសុកមែនតើបាទ អារបស់យើងហ្នឹងយើងត្រូវមកខាងនេះតោះបង6មកមានទូទីឡងដែរ យកក្រែមហើយនឹងក្រូចឆ្មាឲ្យប្រាក់មីញ៉ាំ អាណាបងប្រាក់មីមី អាតើណា ដល់ បាន វគ្គយើងឯងបងដល់វគ្គយើងឯងមកបងទៅចឹង ចូលមីអីចូលទេមីអីចូលទេ មី មីបងគាត់អីអីចូលទេ បង អូយ៉ាគូចូល បងអីចូលទេនេះ មី ចូលបាត់ បងទៅទៅបងទៅ ថ្ងៃមុនមកផ្លែ6ដង ណែ6មកហើយមី ចូលហើយ គូចូលគូត user user អូ តោះសុំចេញបង6ឆ្លាញ់អ្នកណាបណ្ដៃអ្នកដឹងមុន បាទច្បាច់ខូចអត់ចូលមុខគាត់ទៅ យកសក់ប្រាក់មីឡើងអស់ ចောက်យាយ ចេញវាអត់អត់នេះវាបាត់ច្មោះច្បាច់ដាក់3ចំណិតអាគេមួយ ហាមាត់បងហាមាត់ហាមាត់អូជាតិតាជាតិតាលោកអើយលោកអូជាតិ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  ញ៉ាំមក បាត់ផ្នែកបាត់លេងអូឌីបាយ អត់ទេអត់ទេអត់ អត់ខូចកា មកឯងមកបងមកបងគួយ កន្លោះសក់ឡើងកន្លោះសក់ឡើង យកដៃបោចសក់ខាងក្រោយយើងបោចសក់ឲ្យអាគេមួយបោច អូយស្អាតមែនតើមកមួយពីរបី អូវ៉ាវតាមតទៀត តាមទៀត បាច់ខូចតទៀត ជួយដែរជួយខ្លួនឯងបងញ៉ាំខ្លួនឯងឯងเอาខ្លួនឯងเอาខ្លួនឯង បាច់បាច់បាច់ អត់ជួយអូខេញ៉ាំហើយណាមកចង់ញ៉ាំបានច្រើន អូយកុំឆ្លោះគ្នាឃើញ វិញ អើយខំ ខំបាន ហ្វេនតាំង100ឆ្នាំចង់ក្រោយចឹងដែរ តោះដាក់ពួកខ្លួនឯងអោចូលខ្លួនឯងអូខេបងបាត់ វេក្រុមហ៎ បាត់តាបាត់ហើយ ខ្ញុំចាញ់ហើយខ្ញុំធ្វើខ្ញុំទេ បាត់ហើយ ហើយត្រូវវិន័យហើយមកស៊ីទៀតហ៎ អូយនឹងស្បកទៀតនឹងស្បកទៀតឆាយកឆាចូលអូចូលចូលចូល ចូលខ្លាំងណាស់ចូលខ្លាំង ចូលណាស់ចូលណាស់ អូអូ ចូលបាន សូមអញ្ជើញ Mr. White មកខាងនេះបាទសូមអញ្ជើញ អូខេ ត្រៀមខ្លួនដើម្បីលេងហ្គេមជាមួយនឹងកញ្ញាប៉ាច់គីមួយ ចាទៅឆ្ងាញ់បង ឆ្ងាញ់ ឆ្ងាញ់មែនតា ឆ្ងាញ់ពីព្រោះខ្ញុំមកហូបនេះមិនតែឆ្ងាញ់ក៏ខ្ញុំឆ្ងាញ់យ៉ាងរូបសម្រាប់ខ្ញុំវាមិនត្រូវប៉ះពាល់អ្វីដល់ស្រស់ស្រស់ តើអង្គត្រៀមខ្លួនហើយនៅ ហើយបង យើងនឹងមានវិញ្ញាសាពិសេសតែមួយទេជូនទៅកាន់បងទាំងពីរក្នុងការលេងតែម្ដងមិនមានសិទ្ធិនៅក្នុងការជ្រើសរើសទេ អរគុណច្រើននៅក្នុងសប្តាហ៍ថ្មីនេះហ្គេមចុងក្រោយសម្រាប់សប្តាហ៍របស់យើងគឺថាប្លែកគួរចាប់អារម្មណ៍ខ្លាំងមែនតើដែលយើងនឹងបង្ហាញជូនបងប្អូននៅក្នុងពេលបន្តិចនេះផ្ទាល់តែម្ដងកម្មវិធីរបស់យើងទាំងមូលនាំមកជូនដោយ តើតាសម្រាប់ថ្មីនេះវិញ្ញាសាសម្រាប់អ្នកឈ្នះជាមួយនឹងតារាគឺពិសេសរបស់យើងក្នុងសប្តាហ៍នេះយើងលេងបានណាមានអ្វីប្លែកសូមបង្ហាញជូនដល់តទៅ សូមស្វាគមន៍បងប្អូនមកកាន់វិញ្ញាសាចុងក្រោយសម្រាប់សប្តាហ៍នេះដែលវិញ្ញាសាចុងក្រោយនេះលេងប្លែកពីវិញ្ញាសាមុនមុនបន្តិចពីព្រោះថាការលេងជាគូជាមួយនឹងតារាកិត្តិយសពិសេសផ្ទាល់តែម្ដងបានឃើញអញ្ចឹងគាត់ថាគាត់ត្រៀមបានខ្លួនដែលបានឃើញអញ្ចឹងក៏បានត្រៀមខ្លួនរួចរាល់ជាស្រេចហើយ អូនបើសិនជាអាមួយមិនម៉ាអីបើសិនណាគាត់ហត់អីហ៎ ចាបងជួយហ៎ បងសុំហត់ចំនួនបានទេ បងជួយគាត់ហ្មងហ៎ នេះគាត់ណាឡើងវគ្គនេះគាត់ណាឡើងតែមកជាហ៊ានដាច់ខោផាត់ គាត់អ្នកធ្វើប៉ុន្តែពេលដកដង្ហើមហត់បងសុំដកចំនួនបានអ អឺ ត់ ជួយដកគាត់ណា បាទ អត់អីទេបងយើងមានទឹកចិត្តល្អអញ្ចឹងជួយឲ្យតែជួយគេយកទាំងអ គាត់ ស់ ឆ្លោះជង្គង់បងសុំគាត់ឆ្លោះចំនួន អូ យើងយកនិយាយអត់ យើងមានជង្គង់ណាខ្លះទៀតបើជង្គង់យើងអាលួយ តែបងកាមីមិនត្រឹមតែជាកម្ពុជាតារាកំប្លែងកម្ពុជាតារាញ៉ែ ចា តែតនេះណាបងសូមជម្រាបដល់ មកមានអីជំរាបបន្តដាក់បាត់ពីរមក វគ្គនេះដែរជាអ្វីដែលរំភើបទៅដល់កូន ចា ខ្ញុំ ចា ខ្ញុំសប្បាយចិត្តខ្លាំងចំពោះមេក្រុម ចា ដែលបានកញ្ញាផ្អែកទី1 ជ្រើសរើសបង កូនក្រុមខ្ញុំទៅពិបាកជាមួយ អូសប្បាយចិត្តទៅកណ្ដោតកូនក្រុមតោះដូច្នេះមិនទាន់ដឹងឡើយថាតើការលេងបែបណាសូមឲ្យបងឈើហូបយកវិញ្ញាសាចូលវេទិកា វ៉ាវបាទអញ្ចឹងនៅក្នុងពេលបន្តិចទៀតនេះធីតានឹងធ្វើការបង្ហាញវិញ្ញាសាមួយៗហើយសមាជិកក្នុងក្រុមនីមួយៗត្រូវឡើងទៅលើធ្វើមិនចាក់ឲ្យចំផ្លែដូចតែបានបង្ហាញផ្ទាល់តែម្ដងផ្លែ សូមបញ្ជាក់ ដែល ជូនជាមួយនឹងលក្ខន្តិកៈបន្តិចបានន័យថានាងខ្ញុំមានវិញ្ញាសានៅក្នុងដៃអញ្ចឹងទាំងមួយទាំង Mr. Y គឺត្រូវតែតោងខ្សែពួរឡើងទៅចាក់ពេទ្យប៉ោងនៅខាងលើឧទាហរណ៍វិញ្ញាសាទី1ខ្ញុំបង្ហាញផ្លែស្ពឺអញ្ចឹងបងទាំងពីរត្រូវឡើងទៅម្នាក់ម្ដងណាក្នុងម្នាក់មានសិទ្ធិចាក់តែម្ដងទេសម្រាប់មួយវិញ្ញាសា បាទ ឡើងទៅត្រូវតែចាក់ពេទ្យប៉ោងមួយណាដែលបងពេញចិត្តហើយស្វែងរករូបឲ្យដូចរូបដែលនាងខ្ញុំបានបង្ហាញជូនឧទាហរណ៍បងមួយឡើងទៅដល់ចាក់ចំពេទ្យប៉ោងដែលបង្ហាញមករូបដូចគ្នាអញ្ចឹងបានន័យថាបងឈ្នះនៅក្នុងវិញ្ញាសាលេខ1គឺបងអត់បាត់ចុះមកទេ បាទ បងនៅនៅលើហ្នឹងចាំមើលវិញ្ញាសាបន្ទាប់ហើយយើងចាំចាក់បន្តទៀតតែឧទាហរណ៍បងចាក់ខុសអញ្ចឹងបងឡើងទៅមុនបងចាក់ខុសគឺ Mr. White ត្រូវតែព្យាយាមទៅបន្តទៀតឲ្យលឿនដើម្បីចាក់ស្វែងរកឲ្យត្រូវ បាទ តែបើសិនជាបងចាក់ទៅត្រូវគឺបងមានសិទ្ធិនៅលើហ្នឹងបងមកចុះមកវិញតែបើសិនជាបងឡើងទៅបងចាក់ខុសតែពីរនាក់គឺត្រូវចុះមកខាងក្រោមនេះម្ដងទៀតដើម្បីមើលវិញ្ញាសាទី2ទើបមានទើបបន្តឡើងទៅចាក់ពេទ្យប៉ោងបន្តទៀត មានន័យថាក្នុងការបង្ហាញវិញ្ញាសានីមួយៗអ្នកទាំងអស់គ្នាទាំងពីររូបគឺមានឱកាសក្នុងការចាក់ម្ដងម្នាក់បាទបើចាក់ត្រូវនៅលើនឹងទៅបើត្រូវចុះមកក្រោមវិញ ចា បាទ រយៈពេលរបស់យើងគឺចប់មួយបទអមួយជាងបាត់អី ស្ទៀវ តោះមួយជាងបាត់ស្ទៀវសូមលេងមកស្ទៀវណាត្រៀមរួចរាល់គណៈកម្មការទាំងអស់គ្នា វល់ហោមណាស់ ណែណែណែ I dare you to sing សូមចាប់ផ្ដើម តោះ អូខេតោះវិញ្ញាសាទី1គឺអផ្លែកលេនផ្លែកលេនឡើងបងឡើងឡើងឡើងអូខេជាងលើលើជាងលើចាក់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  ឡាចាខ្ញុំចាក់ឡាครับ ចារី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 ទៅចារីយ៉ាឡារីរីរីចាមួយចាមួយខ្ញុំចាក់ឲ្យណាតែខ្ញុំតទៅខ្ញុំចាក់ ណៅណៅតារ៉េបងបងបាយបងបាយមានមានបាយមានបាយ អូខេអរគុណជម្រាបមកហើយសូមបង្ហាញវិញ្ញាសាផ្លែស្តបរីមួយតោះសុំចេញអូវិញ្ញាស្តបរីឃើញ ហៅប៉ុណ្ណឹងក៏ហៅមិនឃើញ ចេះវិធីឡើងរបស់គេណា យ៉ាចេះឡើងភ្នំហ៎ គេអានជង្គង់ខាងនេះ អូយសង្វាក់ជង្គង់ ជង្គង់ អត់សឹកទេ ខ្ញុំមិនឡើងទេបង មានតំណប់ជង្គង់អូយមួយចុះហើយត្រឹមត្រូវអស់ហើយអស់ហើយតោះចុះបានចុះបាន ណា ចា ស្ទ្របេរីណា នេះត្រូវបង អ អបអរសាទរអ្នកទាំងពីរចាំបញ្ចាំវិសកម្មដល់ពិបាកវេទនាបំផុតនៅក្នុងជីវិត មិនរត់ចម្រៀងទេ ដូចជាអីគេ ដូចអត់ដឹង ឥឡូវផ្ដោតអារម្មណ៍ទៅលើការលេងភ្លេចប្រូលអស់ណាចាអរគុណច្រើនតាសូមអញ្ជើញតារាកិត្តិយសក៏ដូចជាគណៈកម្មការកិត្តិយសទាំងអស់គ្នាមកកណ្ដាលវេទិកាដើម្បីយើងបិទកម្មវិធីតែម្ដងសូមអញ្ជើញ កណា តាំង ដៃទី ពីអានេះលេង 1 មកផ្លែត បានលេងហើយ រៀបចំតា មែនតា ចា មិនខាត់ប្រាហ្មងរៀបលែកដែរតា អញ្ចឹងហ៎ចឹងលេងម្ដងទៀតទេ អត់ទេ អញ្ចឹង មិនដែរបងមួយគិតថាកម្មវិធីរបស់យើងសប្បាយអត់ សបាយនិយាយទៅសបាយតាំងពីអត់តចូលកម្មវិធី អូ បងបងនិយាយគ្នាក៏សបាយដែរ ចាចា បាទអរគុណ យល់អង្គរឹង នៅហើយពងឡើយ អរគុណអរគុណ ពេលឲ្យលោកតាសមុទ្រនឹងបងបើសម្រាប់គាត់ជ្រៀង អរគុណ អរគុណដល់គណៈកម្មការកិត្តិយសអរគុណតារាកិត្តិយសក៏ដូចជាតារាកិត្តិយសពិសេសដែលបានចូលរួមជាមួយនឹងកម្មវិធីរបស់យើងបងប្អូនដែលកំពុងតែទស្សនាជាមួយកម្មវិធីរបស់យើងបាន follow ហើយគឺពិតជាអរគុណខ្លាំងមែនតើប៉ុន្តែបើសិនជាមិនទាន់បាន follow TikTok បាទ Idea YouTube Sing របស់យើងទៅកុំភ្លេច follow ចុចបេះដូង copy link ក៏បានដែរហើយយើងក៏មាន Facebook page Idea YouTube Sing ផងដែរកុំភ្លេចដាក់ C ផងដើម្បីឃើញវីដេអូថ្មីៗសប្បាយរីករាយពីកម្មវិធីរបស់យើងបន្តតែម្ដង សបិនទៅចូលឆ្ងាយ ហ៎ ចូលឆ្ងាយ កន្លែងហើយនេះមកមកបាត់ជួយបាត់កម្មវិធីតិចមកនេះ បាត់ណែ ឲ្យលឿន អត់ទេចូលនេះ ឥឡូវបាត់ដល់ហ្នឹងមកបាត់កម្មវិធី យល់អង្គរឹង អរគុណបងប្អូនទាំងគ្នាសម្រាប់ការចំណាយពេលវេលាមានតម្លៃតាមដានទស្សនាកម្មវិធី Idea You to Sing តាំងពីដើមរហូតដល់ចប់យើងនឹងត្រឡប់មកជួបបងប្អូននៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលនៅពេលនេះយើងជួបតាធានគុំងាសូមអរគុណសូមគោរពលារាត្រីសុខសប្បាយ។